chiên từ mộc tiên dương thôi bón chỉ môi khnề chẳng chiên từ mộc tiên tại nào chiên từ mộc tiên bởi nhôm nhất ca chiên mà nút hạt má có ca chiên mà nút hai bữa hạt má ca chiên mà nút nhôm nhất có ca chiên mà nút chua khnề tiền bởi nhôm nhất ca chiên tê bạch đá hạt má có tê bạch đá nhôm xong bay nơi chi ngay vì khnề rộp vô giang na có đói nị sai vừa rộp rộp khnề nhôm mà nét nơi khai phải chê nhôm mà nét nơi tân tay nhôm mà nét nơi bắt tập bong nhôm mà nét nơi tập kèo hay nhôm mà nét nơi phân bình dương mới chừng ngay chừng ngay na mình có dương rất rõ khnề khởi score khnề rõ bàn khnề bàn nâng hai cứ nị sai bon về nét non thế nị sai bon nét non tầng oh chẳng ngay dương thua bon chỉ môi khnề chìm nâng đo tầng cao chìm rồi tới nhôm khá có tầng cao đi bắt tập bong ấy bậc ru sai hối mà cao nè bì về thằng ngay na mới chụp khnề rõ bàn biết rất là một to tiền chẳng bạn chỉ dừng qua nhôm nhiệt ngay nó mau bị chết muốn như thôi bọn gì môi khné đó là sập mà chết tới tất cả cái lạnh xanh xanh khné ở đó là dừng rồi tới việc khơi khné dừng vinh tạm bất dừng chụp khné nó dừng rồi khơi khné dừng vinh ta khné dừng chết muốn hà là dừng thôi bọn gì môi khné tiệt chẳng đó là chết khỏi dừng cả bài khné có dừng rồi khơi khné dừng tiệt đây rồi ăn khné to tiệt ngày dây bị mai con bong phôn phải đầy bọn ba phải đầy nè thôi bọn bọn mình thôi bọn tê nâng chụp khía tới chết nâng ai chết cưới phát đầy nâng kì rõ nè bọn đôi khía bà bôn nâng tư nè ọt bọn ai phát đầy thuê bọn bà bôn mộc mình rít priếp đôi chì bà anh chăng ná bà anh thuê bọn tư tư ca vì nâng bà khẽ mình lúc thuê bọn tư tư ca chì bà anh bà bôn mối cư nhiên sự chì ta mình thuê bọn mình tư ca chì sát cốc khánh bài khía đấy ở đó là bà bôn bay tiếp thuê bọn chì mới kì tư chúp khía tiền tư nâng tư dạo ba sóc co sang sà la thuai bọn ชโลตักเวตลาทวายพระองค์รวยหายเชียร์ทลานะยีปีปปุ่นเลยนักขังพระใดไอ้ทวยปนใสมันเชียร์ทลาชโลคเนียเอาแต่พระใดนิมนต์โลกมาชันทวยจิงหันลบชโลคเนียปปุ่นพระใดคอมทวยบัดปปุ่นมกมันริชโลคเนียแรงคเนียจ้าจ้าใหญ่สมรู้เลยบานคเนียเวงเงาะไปก่อนนะทวยปนก็แรงคเนียได้บานคเนียเวงมากรมชโลคเนียไอ bạn khi nghe hỏi phát đầy nâng đặc nôn và bốn nâng ai nhơi cần sờ tơ anh sẽ mà tiền sờ tơ anh thua tiền phương bốn và bốn mình thua nâng ta mình thua ở đặc bát lúc nâng ta mình đặc mình sẽ đặc thua đó ta phát đầy sẽ lập tơ từ ca than xuống và bốn nên nâng khăn tiết từ lúc vô à sẽ lá kì vế thua ai bệnh nâng máu rút chân vinh vừa thua ai anh cát còn thua ở đất đấy lúc ta bắn bát cho chê lúc nâng chụp máu vì thằng ngày năm tư khám yên rước bài ai bài bụi tầng ao lại chán ai tiết ấy bạch màu nó ngay khám yên là nà cái trời ao ai tiết ấy chúc chúc máu ọt miên là nà thôi bọn ai tiết ấy sẽ đeo ai lộ nhồi nhồi á nờ sau phẩm bớt ngay tiết đo ngay sẽ lập bụi dùng mà báo cái tay đầm màu rồi ngay đi sọc dương nâng dương ọt đắng ngay ta bớt dùng mà báo mọc bao tam phơ rừng rồi ngay chạm bớt đó là dũng đó là vầy dây nà mới dô dây năng thử rồi mà nuôi dưỡng đôi tầm rong chua khi nia rong chạm sạp chẳng miền vén nó nhộng và to pi nè ní dây nè và to pi dây ní ta nè và to pi ta ní để con non nè hay chẳng thể vì miền vén nghe chẳng ấy dù mà bán nè mà đào vô mà nuôi nó là dưỡng ăn đắng ấy sờ bái đo ngáy sạp rồi có tầm rong chua khi nia tới kia sầm lạp nè khang mốc á và to mất đo dưỡng ấy ngày nào mới công ta đòn thàm á có kịch mình to pi đòn lấy phần nào thàm á bị khom ấy thế ông nà chắc riêng là thàm á từ từ một thàm á lên mà che anh đi chết ao chân nè đoàn tử dung phẩm ba lần lột máu anh nấp niêng nâng nấp bằng ngày tiết thân mà vô niêng nâng tên là rùa mà bằng hà nhập khuyên phần này sao niêng bằng bằng ngày tiết khi nhóm mà vô niêng tên là rùa hai bài chân chả lo bằng bằng ngày ní ao càng là ô xâm rạp niêng nâng niêng không thua bọn phần tiên tân niêng nâng bát cao chìm nụ tiết bà đa anh mình chưa sợ ra chân dùng mà bát bát rút từ bây nhỏ nhiều nâng đăng thăm bậc phần ngay xong sạch dù một bàn màu mét đám bài hộp bạch ết chạc sau thuyền thằng khăn nông thằng khăn tốt đạc lửa chết tướng ớt xong ngon khăn nông tiền khá dù một bàn màu mèn mên ấy đo thằng ngày nâng dù một bàn hành chàng tiết lúc chạp dù tức bát tức hay bởi dương mơ mình khơi tiếp bệnh sở dương đăng ảnh trăm than niên sạp đời xa kẹn bạch đông đời xa kẹo cô sạp ai bạn ấy tiết bất dù một bàn chạp dù tức bát dù một bàn nâng tiết trong chàng cháu mình dù tới tặng nửa liêm ấy chạp dù tới đó bằng hành phát đầy sạp than lửa phát đấy cái cổng thằng coi cái đào trên nòng bồng bồng ghê sạc sạc nó ăn cái nẹt thôi bón cái tay chuột nẹt bồng đôi khnề nó đó chứ cái miền bồng bồng ghê chết bồng đây cái cổng là sờ bay soi cá cay sờ bay dẹp tay dùng mà bàn chập đam tay mà khang mà nẹt ho vô chỉ càng tay được mòn chỉ càng chẳng như tay đạp bị mục ấy nó còn lấy cây phát đấy bông ơi chưa khi ông phong bông cái dọc khi ông tên nó rụt lại bông ơi chưa khi ông phong bông
ប្តីនាងមកមិនអាប្រឡាក់ហួសពេលហើយនាងយើងធ្លាប់ដាស់តឿននាងធ្លាប់អប់រំនាងឲ្យនាងធ្វើបុណ្យនាងបែរជាមិនធ្វើទេឲ្យនាងធ្វើសាលនាងមិនធ្វើទេសាលាដែលយើងកសាងថ្វាយព្រះនាងហ៊ានទៅរស់សាលានឹងទៀតនាងហ៊ានជេរបន្តិចផ្ដាសាដល់ភិក្ខុសង្ឃទៀតយើងធ្លាប់លែងគ្នាដោយសារតែរឿងធ្វើបុណ្យខ្ញុំបានដាស់តឿននាងចាស់ទុំសម្រួលឲ្យបានគ្នាឲ្យនាងនៅតែមិនព្រមធ្វើបុណ្យនាងធ្វើអំពើបាបច្រើនណាស់ខ្ញុំជួយនាងលែងបានហើយបាបកម្មនាងធ្ងន់ណាស់នាងទៅតាមយថាកម្មនាងចុះយំមកបាលហោះត្រឡប់មកវិញបត់ជាកូនយកនាងនឹងមកវិញបោះក្នុងនរុប្រោងទល់ដល់ថ្ងៃនេះអត់ទាន់បានឡើងមកផងហើយជាង2000ឆ្នាំហើយប្តីនៅឋានសួគ៌ណោះយើងមើលខាងនេះប្តីប្រពន្ធក៏ដែរក៏ត្រូវបែកគ្នាដែរបើប្តីចិត្តបន់ហើយប្រពន្ធចិត្តមិនបន់ប៉ុន្តែបើប្រពន្ធចិត្តបន់ប្តីមិនចិត្តបន់វិញអាហ្នឹងវាហិតតែបែកគ្នាដែរប្តីប្រពន្ធខ្លះប្រពន្ធចិត្តបន់ប្តីមិនចិត្តបន់ទេអោទាញប្តីអើយអោទាញណែនាំបង្រៀនឲ្យចេះធ្វើបន់ហើយបើសិនជាបានប្តីដាក់បាតលោកបានប្តីធ្វើបន់ម្ដងនិយាយពីប្រពន្ធលួយអញ្ញឹមថាអញអោទាញបានប្តីអញចូលបន់គេអើយលួយអញ្ញឹមត្រេកអរណាអោទាញបានប្តីធ្វើបន់ណែនាំធ្វើម៉េចលួងឲ្យតែបានប្តីធ្វើបុណ្យសពយ៉ាងរហូតដល់អ្នកខ្លះទៅនៅស្រុកអាមេរិកស្រុកកាណាដាប្តីគេកើតទៅគេទៅនៅស្រុកគេនោះទៅវប្បធម៌ដតីវិញគ្រប់ដប់មកទៅវាភ្លេចអាវប្បធម៌ជាតិរបស់ខ្លួនឯងវាលែងគិតធ្វើបុណ្យលែងគិតដូនតាលែងគិតម៉ែឪអីចឹងណាប្រពន្ធចេះតែអោសទាញមកទៅស្រុកកំណើតទៅធ្វើបុណ្យឲ្យដូនតាយើងប្តីមិនមកមួយឆ្នាំជាមួយឆ្នាំប្រពន្ធចេះតែលួងលួងតលតែមកអូយអរណាស់បានប្តីអញមកធ្វើបុណ្យស្រុកខ្មែរអូយអរបានប្តីមកដល់ស្រុកខ្មែរមើលឃើញអ្នកស្រុកខ្មែរតបោកទាញ2 3ឆ្នាំទាញមិនមកដល់តែបានមកមើលឃើញអ្នកស្រុកខ្មែរទៅលើក្រោយទាញចំមកហ្មងបានតែមួយខែ2ខែទាញចំមកមកលើក្រោយបាក់លុយធនាគារមកបាក់ទុនថ្ងៃនេះមិនទាន់ត្រឡប់ទៅវិញហ្មងណាវាមានដល់ម្លឹងណាអោទាញអោទាញទៅជាឯងអ្នកអោទាញរងទុកទៅវិញក៏មានដែរពីសម័យព្រះពេលគេចែកព្រះសារីរិទ្ធកធាតឲ្យគេនាំគ្នាហែធ្វើបន់យាយម្នាក់ហ្នឹងគាត់នាំកូនកូនគាត់និងកូនប្រសាតោះកូនយើងកើតតាន់ព្រះប៉ុណ្ណឹងហើយណាយើងបានហែព្រះព្រះរិទ្ធកធានបានបន់ណាកូនបើស្អីយើងមិនបានតាន់ព្រះទេយើងនៅនរកប្រែតយើងអភ័ព្វឥឡូវសំណាងយើងដល់ហើយឱកាសយើងធ្វើបន់បានហើយតោះកូនទៅហែអង្គេទៅហែអង្គេតាតាមកក្រុមពុះប្តីគាត់ស្អីធ្វើបន់នេះជាមួយអាឆ្អឹងនោះក៏បានប្រយោជន៍ស្អីឲ្យទៀនដល់មនុស្សរស់មនុស្សអ្នកក្រីក្រកំសត់ទុរគតអ្នកនៅរស់ណាវាមកធ្វើការឲ្យយើងយើងជាណាញ់បាទឲ្យទៀនធ្វើបន់ជាមួយអាចឆ្អឹងហ្នឹងអស់លុយទៅទេអាចឆ្អឹងហ្នឹងមានមកជួយធ្វើអីយើងអត់ទៅធ្វើហើយប្រពន្ធហ្នឹងអត់ធ្មត់ទៅប្តីថាមិនថាទៅនៅតែទៅធ្វើហែព្រះសារិយាទៀនគោរពជាមួយកូនហើយនឹងកូនប្រសាប្តីហ្នឹងគាត់ដើរលូធ្វើបន់ជាមួយអាចឆ្អឹងវាបានប្រយោជន៍ឯផងបានគ្នាគាត់ប្រហែល 80,000 នាក់សិតអ្នកមិនចូលចិត្តអញ្ចឹងគិតតែពីសុបាយទាំងអាប់បតោះគេដល់តែពេលគាត់ស្លាប់ទៅគាត់ចាប់កំណើតជាប្រែតរស់នៅលើដីហ្នឹងវាលើដីហ្នឹងប្រពន្ធកូនហើយនឹងកូនប្រសាកើតជាទេវតានៅក្នុងឋានសួគ៌ពេលគេធ្វើបុណ្យព្រះសារីរិកធាតុគេធ្វើបុណ្យនៅស្រុកមនុស្សហ្នឹងទេវតាចុះមកអនុមោទនាបុណ្យហ្នឹងព្រះមហាកាសបលោកនៅមានបញ្ជនដល់លោកសំដែងធរប៉ុន្តែលោកចេះរឹកលោកចង់ឲ្យទេវតាឃើញប្រែតព្រោះពេលហ្នឹងប្រែតក៏មកទេវតាក៏មកលោកចងរឹកសំដែងរឹកឲ្យឃើញហ្មងឲ្យទេវតាឃើញប្រែតប្រែតឃើញទេវតាស្រាប់តែតាហ្នឹងក៏លែងឃើញប្រពន្ធហើយនឹងកូនហើយនឹងកូនប្រសាគេមកស្ដាប់ធរគេសឹកតែគ្រឿងអលង្ការជជែកមកតែហោះមានពលឹងចេញពីខ្លួនងាកមកខ្លួនឯងវានឹងដីអាក្រាតកាយអត់មានអីស្លៀកសបែកល្វិញល្វៀមឆ្អឹងជំនីលគិញលគៀមសក់ដូចរឿងអាស័យទាញមកតដប់ខ្លួនកំសត់លូនលុតខ្ទុះឈាមកំរងសាកសពលឹកកលែងគេចោលខ្មោចចោលអីនឹកឃើញអអញខំខ្លួនតទេកើតមកជាមនុស្សមួយជាតិគេដែរឥឡូវប្រពន្ធអញកូនអញកូនប្រសាអញគេទៅកាច់ទេវតាលន់អញមកកាច់ជាប្រែតតអញវាមកក្បែរជើងព្រះមហាកាសបៈលើកដៃសពះខ្ញុំព្រះអង្គខុសហើយព្រះអង្គខ្ញុំព្រះអង្គខុសហើយខ្ញុំព្រះអង្គរៀងហើយឲ្យតែខ្ញុំព្រះអង្គកើតជាមនុស្សវិញខ្ញុំព្រះអង្គខំធ្វើអំពើល្អអង្គគេហើយមិនដឹងប្រមាណលានឆ្នាំទេបាទខ្ញុំរួចទុកឥឡូវឃើញប្រពន្ធឃើញគេនោះហៅមកចូលប្រគិនចូលរត់ទិសឯនោះហៅមិនមកទេហើយបើអាកន្លែងរោងចុងភៅមិនបាច់ហៅគេទៅអង្គុយទៅក្នុងសំស្រួលមិនបាច់ទៅពេលអាវផងហៅមិនមកគាត់តែចូលមកផ្លែតក៏មិនមកមិនប្រគិនមិនធ្វើបន់ហើយម៉ែឲ្យអ្នកចិត្តបន់កូនមិនចង់អានឹងជាក្រោយបែកគ្នាណាម៉ែទៅមានកូនផ្សេងផ្សេងទៀតសឹកតែអ្នកល្អហើយកូនដែលមិនធ្វើបន់នឹងទៅរំម៉ែឪអ្នកអត់បន់ដូចគ្នាទៅវិញចេះអញ្ចឹងញោមញាតពុទ្ធបរិស័ទហើយកូនខ្លះអ្នកធ្វើបន់វិញកូនអ្នកធ្វើបន់ច្រើនម៉ែនោះរីកធម្មមិនធ្វើបន់
លោកដល់ជាប្រទេសផ្ដាសាកូនបានជាមានប្រែតមួយជំនាន់ព្រះហូបបាយអង្កើតទៅហូបទឹកអត់កើតទៅរត់ចូលទលេរីងទលេរឹងទលេអស់រត់ទៅតែនេះដងទឹកដងវាមិនបានឃើញបាយឃើញនំចំណីទៅចាប់ទៅជារបស់ក្តៅទៅជាមុនលីមួមកពីអីឃើញកូនធ្វើបនបច្ច័យបួនខាងកូនពេជ្រជាកូនតើអាស្បងជាប៉ុនទៅជាភ្លើងចេះខ្លួនអាបាយនឹងទៅជាលីមួថាឲ្យកូនអញ្ចឹងដល់ឡើងទីបំផុតខ្លួនឯងស្លាប់ទៅទៅកើតប្រែតយកស្បងជាប៉ុក៏អាងមកដាក់លើខ្លួនឆេះយកបាយមកហូបទៅជាប្រែតនៅទៅជាលីមួបានរត់មកជួបសាវកប្រពន្ធយើងមួយអង្គនោះបានលោកយល់ពីបបកម្មនឹងដូចជាព្រះមហារហនថាចេះក៏មិនដឹងទេអាត្មាភ្លេចពនាមទៅលោកអណិតណាស់លោកឃើញប្រែតនឹងកំសត់មកសុំទឹកលោកឆានហូបលោកថាចុះទឹកពេញទលេពេញស្ទឹងមិនទៅហូបទៅខ្ញុំកណាឃើញទឹករត់ទៅដងអណ្ដាលបានជើងកាត់លឺទៅទឹកហូររត់មកយប់មកយប់រត់ទឹកមិនដែលឃើញលោកចេះរត់លោកបានសម្រេចធន់លោកពិចារណាសមាធិមើលទៅអកម្មពីរបស់គាត់តលជួយបានលោកជួយដងទឹកទៅឲ្យប្រែតនឹងហូបខ្ញុំមើលឃើញណាស់អញ្ចឹងម៉ែក៏ដោយកូនក៏ដោយប្តីក៏ដោយប្រពន្ធដោយបើចិត្តខុសគ្នាហើយអានឹងមិនជួបទេកាលពីសម័យព្រះមានប្តីប្រពន្ធពីរនាក់គេស្រឡាញ់គ្នាណាស់ស្រឡាញ់គ្នាបដូរផ្ដាច់បដូរបាយគ្នាហូបដល់អញ្ចឹងទៅទៅថ្វាយអង្គមព្រះព្រះអង្គឲ្យខ្ញុំព្រះអង្គពីរនាក់នឹងស្រឡាញ់គ្នាណាស់ចាំមកជិតក្រោយជួបគ្នាធ្វើម៉េចទៀតព្រះអង្គហើយគេហៅទៅសួរព្រះដែរណាគេអត់ខ្មាស់ព្រះហើយណាបានព្រះអង្គសម្ដែងប្រាប់ថាសមសធាសមសីលសមាជិកសមបញ្ញាសមចាគៈបើប្តីមានសធាប្រពន្ធមានដែរទៅបើប្តីធ្វើបុណ្យចាគៈប្រពន្ធមានចាគៈដែរទៅបើប្តីកាន់សិលប្រពន្ធកាន់សិលដែរទៅបើប្តីមានបញ្ញាចេះស្ដាប់ធម៌ចេះគិតវែងឆ្ងាយប្រពន្ធក៏គិតអញ្ចឹងប្តីក៏គិតអញ្ចឹងឲ្យតែមានធម៌ទាំង4និងបហៈបហែលគ្នាជាតិក្រោយជួបគ្នាទៀតហើយប្រគុណជាអង្គម្ចាស់អញ្ចឹងបើប្រគុណម្ចាស់ចង់ជួបញាតិញោមនឹងទៀតឃើញញាតិញោមធ្វើបុណ្យប្រគុណម្ចាស់ចូលរួមធ្វើបុណ្យជាមួយដែរទៅជួបគ្នាជាតិក្រោយទៀតឲ្យសូមជ្រាបសាធុសាធុអរប្រគុណណាស់ហើយព្រះអនុថែក៏ដូចគ្នាអញ្ចឹងបកស្រាយឲ្យញាតិញោមក៏បានជ្រាបនឹងទៅតាមអាស្រ័យបន្តីទឹកចិត្តរបស់ព្រះអនុថែបានបកស្រាយអង្គសេចក្តីមកឃើញថាបានប្រុសជាទីស្ដាប់នៃពុទ្ធបរិស័ទទាំងអស់អនុថែខ្ញុំកណាស្ដាប់ទៅមានចម្ងល់ត្មងហើយពុទ្ធបរិស័ទខ្លះក៏ឆ្ងល់ដោយខ្ញុំកណាដែរព្រោះបើអ្នកមានកូនដែលកើតមកក្នុងត្រកូលនឹងអ្នកមានហ្នឹងគឺគេមិនថ្វីទេគេមិនចោទម៉ែគេថាចេះថាចោះទៅចំពោះអ្នកក្រកូនចៅរបស់អ្នកក្រអនុថែច្រើនពូលពាកតែខ្ញុំកើតមកក្រដោយសារម៉ែឯងប្រឹងរកស៊ីអីសពបែបយ៉ាងមើអនុថែតើការកើតមកក្រកូនបន្ទោសម៉ែបន្ទោសឪនឹងវាត្រូវរឿងដែរឬទេយ៉ាងម៉េចសូមអ្នកវិសាជនីប្រពុតបរិស័ទផងអីបានគេឲ្យកំណើតកើតមកឲ្យរកអីទៀតមិនចង់បានអីទៀតមនុស្សយើងទាំងអស់គ្នាស្ទើររកខ្លួនយើងដែរតើបនរបស់យើងម៉ែឪឲ្យដៃឲ្យជើងបានកើតមកបានចិញ្ចឹមប៉ុណ្ណឹងហើយយើងត្រូវរកខ្លួនយើងកាលយើងកើតមកគ្មានស្ពីមានស្ពីពេជ្រណាមកទាំងអស់តែគ្នាហ្នឹងសិនតែយើងខំរករបស់នៅលើដីហ្នឹងតាឲ្យមិនក៏វារឿងទៅបន្ទោសម៉ែបន្ទោសឪមកពីម៉ែមកពីឪក្រអាហ្នឹងដល់តែពេលខ្លួនឯងមានកូនមកមានតែកូនបន្ទោសទៀតមកពីឪឯងនឹងក្របានខ្ញុំក្រដែរហ្នឹងហើយវាអត់ចឹងទេវាកម្មពីកម្មចាស់របស់យើងវាតាក់តែងមកឲ្យកើតអញ្ចឹងជួបអញ្ចឹងដូចខ្ញុំកណាថាមិញអញ្ចឹងឧបមាថាឪនឹងក្រឪនឹងជាចោលលួចឆក់ប្លន់កាប់សម្លាប់គេចាប់ដាក់គុកគេវាយធ្វើបាបហើយដល់ខ្លួនឯងមកកើតមកចុះមកឪអភ័ព្វអញ្ចឹងអានឹងហើយកាលមុននោះគេដឹកនាំឲ្យធ្វើល្អឯងមិនចូលចិត្តមកល្អបានម៉ែនឹងគេទៅរកកូនផ្សេងផ្សេងទៀតឯងមកកើតជាមួយឪអញ្ចឹងណាអញ្ចឹងបើយើងចង់ជួបឪល្អបើឪធ្វើបន់ធ្វើបន់ជាមួយឪទៅបើមិនធ្វើទេឪទៅរកកូនល្អយើងទៅរកឪអាក្រក់ដែរហើយសូមនិមន្តជ្រាបសាធុជ្រាបហើយអញ្ចឹងអស់លោកអ្នកពុទ្ធបរិស័ទក៏ជ្រាបដូចខ្ញុំបកលណាដែររឿងទាំងអស់នេះគឺស្ថិតនៅលើកម្មដែលជាកម្លាំងនៃការតាក់តែងមនុស្សសត្វទាំងឡាយឲ្យល្អឲ្យអាក្រក់ឲ្យសឲ្យខ្មៅសពបែបយ៉ាងតាក់តងទៅនឹងការធ្វើបន់ជាមួយមេត្តាបិតាជាដើមមើលអនុថែនិយាយអំពីព្រះសង្ឃថ្ងៃនេះព្រះអង្គស្រាប់ពធច្រើនណាស់ព្រះសង្ឃដែលជាអ្នកបួសនៅក្នុងព្រះសាសនាតើព្រះអង្គអាចចិញ្ចឹមថែរក្សាមេត្តាបិតាពំនុកបំរុងមេត្តាបិតាបានឬក៏ខុសក្នុងធម៌វិន័យរបស់ព្រះដ៏មានព្រះភាកយ៉ាងណាសូមអ្នកវិសាជនីលើកជាបកលាតឋានផងសូមអរតនីនិមន្តបើមិនដឹងខុសបើដឹងត្រូវសូមជ្រាបដឹងបើមិនដឹងខុសបើដឹងត្រូវអាដឹង
nông giang mấy à mình đăng dùng nông giang mấy sâu bị sạch cho nè à đăng nó bị dồn là mình đăng nó là mình chạy nè để đăng cứ vì mình khóc thế vấn đề chúng tôi nè mình đăng thả chào lúc thả khó hại bởi nè cái đăng kia mình thả khóc thế bị sử mày bởi mình còn sẽ thay mối tập buồn buồn ăn từ mai ở miền đá mai ở cùng bên chân ở con từ buồn đá buồn hết từ riêng con ông bảy bạn thua từ đông thưa từ ma thì con ông bảy từ du với mình từ con ấy buồn mai ở miền bảy hồ chặt miền đôi khi chặt bạc đôi khi cơ chẳng từ con ấy cần từ khu này buồn riêng này mai ở cùng bên chân này buồn riêng từ nơi con ông bảy bạn chỉ buồn đọc chữ nắm sắp từ chuột lột mỏ mau bị phun sọc chữ môi khnề đài chẳng á Obama tha lúc nâng tới bị phùm xoài chô chăng chăng hãy đo tập bê nâu dù cho nắm miên lúc mà bị xoài chô mà mùi tiệt chô cái này xua ta đánh con mà chăng mà bị sọc phùm miên tăng nhôm cả nà lắc là mạch hay nâng ta đánh con nơi nhôm đánh con nhôm cả nà prap bán và đánh con tục chết tục xa mà ở đây còn slot ná hay là mạch đánh con và màn chân nằm đi cót nó vừa đôi chìa dưỡng đã rẻ chuẩn lẹc luôn cro rái phương của chèp tiết bắt bong trọp xâm bắt cho lùi tật lịch phương chè hẳn hào dạ lời nâng cót lẹc luôn cro ọc tiết ọc xâm bắt ọc đầy ọc xâm bài nháy đa xong tiền kê bì nẹ dây ta nâng ta hai xâm xót nát ngay khá bàn ngay khá ọc ruột nâng giang về tình niên á nhôm đi con là lời nâng lúc lưu tên chất thì lại tất chất cái đúc anh buồn sang ông ta mà nà anh nâng khăn ông bây giờ lưng mày ở đào xong tiền kê ta hỏi ông cà thì anh tự với nhau nâng cà thì anh sắp ấy tự rô xin chăm mày chăm ư ta lọc mà đào mà đốt phơi bay chì bì phơi mưu chôn vọt trên tập bôn phơi mưu tập tiền anh tự tiết tự sạch tự đó tiết sạch mỏng bánh tết đôi thà buồn miền cừu bởi tự thua anh công lia cừu sẵn lọ phong cà buồn bây giờ nè buồn hãy đòi lấy trong sắc ớt từng tuôn bếp tới mình cà cho cái đạc lành phần bày nên cất tới mà chứ ố từ thua anh cũng bếp hay hào dần đó là chôn mà rồi thua anh cũng bỏ ông của bông anh tịt thế nà bỏ ông của bông anh tầm đại anh thua nó mình hiện toàn cắt cái từng quỳ nó chạm sẽ đạp lục tịt dần đạp bỏ ông tầm đại anh bị côn trình châm miệt đà bầy đà cà bỏ ông co sang ba rả mây mau bờ sân chì bỏ ông mình miên thua cắt tình yêu thế mình ai trả chì bỏ bột bàn thế nà nhộng trời ta bẩm pinh tho căn tình nhu rò hốt đón bỏ ông cao chia sở văn là xám mai ơi tầng pi nâng khoác phân nê tầng pi cứ khôi phân nê tầng pi bị cà phân nê con nâng đặt sừng rết xong khang rết đá ra rết mà đai mà khang à bốc mà khang đá bê thay lại chơi mòn châm con nâng nhiều mơ to su đang bấy anh châm mà đai nâng con nâng rết mà đai anh châm to su giang nâng bàn bỏ ông bàn ra bỏ ông cao chia sắt tầm rây xông bây mà đai nâng cha chỉ ria hai tầm rây mình từ châu hôn người na tên nơi rô xin chăm đai tầm rây ngực này tiên con nước đa cách mê chơ mê prê dô mà hỏi mà đai hốp bàn luôn này nắm hốp luôn này thằng ngày môi kỳ chắp sẽ đạch bình chi ở chắp tầm rây nâng tới bàn con nâng nước thả bởi anh bàn hốp chùm này chẳng anh nâng không viếng mà đai nâng không prê nâng sạp cho anh chẳng sẽ đạch ao chùm này chẳng anh mấy cầu mình bỏ đến phốc cho dung rồi bỏ tập lên bì bì ngay nâng thả anh chẳng anh ta anh ơi mà đai sạp mình cả là hốt đó bà cháu còn bây giờ xây dựa sọc khơi tầm rây nâng prap tha do khá nhóm mau bóng và lành khá nhóm mà bà nằm ở đây khá nhóm nơi bây giờ chẳng tư khá nhóm hộp chân anh đại anh cao tế sẽ đánh nó phía nhạc bây giờ sọc lắm cho mọi người mò tầm rây bởi lên tầm xả mơ hay ai đi bà rô ta mơ mơ tầm rây nâng rốt tầm đó bây giờ áo mẹ để sắp bay tầm đọc chân anh lăng sông bớt chết đánh cho sẵn lạp hay ọt bài mà màn ngày tầm kia mà đại nâng dô mà liên tức hơi đa cách mê chơ mê ấy dô mà đ bạn kia mà tôi rừng nâng đó sẽ đánh bác bây nâng ai tầm rây đúng không? Mà bác ở bên bây nâng mà nà bên bên sốc tục ai bây tầm rây nâng ai kì lạc rút tầm rây nâng môi nâng cả đá của ông bây nâng xây thua bí thi của ông bố chia thức bọn rõ chứ nằm mà nụ mà chỉ luôn ơn chiến sát sát bên trên đăng con mẹ con ơ nâng tu ơn vào ơn đáy xong bây vào ơn ca chỉ sát xê tất đá bòm sâu kê bòm ấy dùng anh chăm mẹ chân vào ơn to su bằng pinh tho cắt tình yêu là hô đăng mây bàn ta cả chiếc khá là dạ chạp mà đài bóng xí bóng ao dạ xí luôn cho mua đầm mây mà đài luôn xong bây cả chỉ cô khá là mà rô chạp mê cô xí con cô rút mà rông ai khá là nâng xí luôn này mới không ai xí mà đài bóng tay mình bình thông cả tình yêu giang nâng hãy chẳng mà này là bóng chào bàn thì bóng có xong tay mình chạy tập mình thả tay chùm buông
បបិចិត្តទេມັນចំពោះតែកុហកទេសំបីបបិចិត្តក៏អាចរកស៊ីចិញ្ចឹមមេត្តាបិតាបានដែរដល់ឲ្យលឺអញ្ចឹងទៅលោកអេបើអញ្ចឹងអញមិនបាច់សឹកទេចិញ្ចឹមមេត្តាបិតាបានដែរចេញត្រឡប់មកវិញបាច់សឹកទេអញ្ចឹងទៅដើមបិណ្ឌបាតបិណ្ឌបានចង្ហាន់យកមកឲ្យម៉ែឲ្យឪបរិភពអស់ទៅនិយាយតាគាត់អត់ទៅគាត់ហូបអស់ទៅគាត់ហត់គាត់អត់គាត់ទៅគាត់ឃ្លៀងគាត់លោកហ្នឹងអស់ចង្ហាន់ឲ្យលេងកាន់បាតទៅម្សាលទៀតបើបានឆានក៏បានមិនបានអត់ទៅដែរអញ្ចឹងឲ្យទៅគេប្រគេននំយកអានំហ្នឹងមកឲ្យម្ដាយទៅទៅបានទៀតគេប្រគេនសឡយកសឡមកឲ្យម្ដាយឪពុកអ្នកស្រុកក៏ជាឃើញលោកហ្នឹងជូនទៅជូនមកយកទៅឲ្យយាយតាពីរនាក់ហ្នឹងកើតពាក្យចចាមរាំងតែមកលោកហ្នឹងខូនធ្វើឲ្យខូនសាសនាអស់ទីយទានគេខំឲ្យដោយសទ្ធាអាឡ័យយកទីយទានគេយកទៅឲ្យយាយណាណោះគេខំប្រគេនលោកដោយសាសនាលោកមិនគិតឆាន់លូនឯងទេយកទៅឲ្យគេយាយតាចាស់ចាស់កើតពាក្យចចាមរាំងនិយាយសំអុយលោកឡងសអុយគេហៅថាពាក្យចចាមរាំងបង្អាក់បតោះលោកហ្នឹងរីគុណលោកទៅហឹងផ្អើលដល់ព្រះប្រដងដល់ព្រះមកប្រដងដល់ព្រះគេថាលោកហ្នឹងធ្វើឲ្យពុទ្ធសាសនាចុះខ្សោយព្រះអង្គធ្វើការជំរះក្តីហើយពីខូនហ្នឹងមកមើលពីខោឮថាពីខោឯងនឹងរាល់ថ្ងៃទំនុកបំរុងយាយតាចាស់នឹងពីរនាក់នឹងមែនទេលោកឆ្លើយថាបបពិតព្រះអង្គដល់ចម្រើនជាការពិតហើយហើយចុះយាយតាពីរនាក់ចាស់ចាស់នឹងត្រូវជាអ្វីនឹងពីខោឯងបបពិតព្រះអង្គដល់ចម្រើនត្រូវជាឪពុកត្រូវជាម្ដាយបកើតរបស់ខ្ញុំបកករណារបស់ខ្ញុំព្រះអង្គព្រះអង្គប្រាប់ពីខោទាំងឡាយថានៃពីខោទាំងឡាយនេះបានសំជាគំរូសង្ឃប្រសង់ទាំងអស់ត្រូវយកគំរូតាមអង្គនេះយើងមិនមែនបានបួសបានរៀនបលែងម៉ែឪចោលមិនគិតគូនោះទេអ្នកសំដែងធម៌ឲ្យគេមានធម៌កតញ្ញូខ្លួនឯងគ្មានធម៌កតញ្ញូក៏មិនកើតដែរភិក្ខុទាំងឡាយធ្វើតាមភិក្ខុនេះបានជាគំរូសម្បីតថាគតកាលនៅជាពុទ្ធិស័តក៏មិនលះបង់ធម៌កតញ្ញូនេះចោលដែរអញ្ចឹងភិក្ខុនេះមិនខុសទេត្រូវហើយធ្វើអញ្ចឹងបានត្រូវភិក្ខុណែពុទ្ធសាសនាអញ្ចឹងណាញោមឃើញដែរអញ្ចឹងបានថាយើងអញ្ចឹងដែរបើមិនជាញោមញិតមិនដឹងឃើញលោកបានអីបន្តិចយកមកឲ្យញោមញិតនឹងទៅរិះគន់អីលោកនេះឯងកុំប្រគិនមិនឆាន់អូនឯងទៅឲ្យញោមមែនណាតាមពិតទៅឲ្យញោមនោះវាបានបន់ខ្លាំងណាព្រោះធ្វើបន់ជាមួយលោកលោកយកទៅធ្វើជាមួយព្រះអរហន្តទៀតណាជាព្រះអរហន្តម្ដាយជាព្រះអរហន្តរបស់កូនណាអញ្ចឹងណាអញ្ចឹងបានញោមញាតគាត់អ្នកយល់ធម៌វិន័យហ្នឹងគាត់តែងតែជួងកាលគាត់ប្រគិនអីមកកូនហើយផ្ញើមកដល់ញោមទៀតជាក់ស្ដែងអាត្មាមានខ្លះដែរញោមខ្លះមានប្រគិនអាត្មាឲ្យផ្ញើទៅឲ្យញោមខ្លះផងហើយញោមនៅបរាំងណាញោមលពុយណាញោមនឹងនៅសាំងដានីហើយបងគាត់នៅលពុយនោះថ្ងៃមុនសុំចិត្តទិញអាវមួយខោមួយផ្ញើមកញោមម្នាក់ទៀតមិនត្រឹមតែប្រគេនអាត្មាផ្ញើមកញោមហើយអាត្មានឹងតែពាក់ត្រូវឬមិនត្រូវទៀតអាវនោះអាសាច់ស្អីគេមកទៅគ្រុយហ្នឹងអានឹងជួនកាលគាត់យល់ធម៌យល់វិន័យទៅគាត់ដឹងអញ្ចឹងហើយបើសិនជាមិនឲ្យលោកទំនុកបំរុងអញ្ចឹងលោកចង់ទំនុកបំរុងមានតែសឹកមកអស់វិលែងមានអ្នកបួសទៀតអញ្ចឹងប្រសងទំនុកបំរុងមានតាបៃតាມັນជាខុសអីទេកុំឲ្យទៅទំនុកបំរុងអ្នកផ្សេងដែលជាប្រយោជន៍ឲ្យខូចសាសនាបើមានតាបៃតាអត់អីទេសុំនិមន្តជ្រាបសន្តរង្ខោវៈអនុធេរៈអ្នកឆ្លើយពិតជាព្រោះហើយពិតជាគាត់ចិត្តដល់ពុទ្ធបរិស័ទទាំងឡាយសូមបានជ្រាបទៅតាមការបកស្រាយរបស់ព្រះអនុថេជាការត្រឹមត្រូវណាស់ព្រោះការប្រព្រឹត្តនេះគឺជាការត្រូវទៅតាមដំណងដែលព្រះពុទ្ធព្រះសម្មាសម្ពុទ្ធបរមគ្រូជាម្ចាស់ដែលព្រះអង្គតែងតែបានប្រព្រឹត្តទៅតាមដំណើររឿងរ៉ាវយ៉ាងនេះឯងអនុថែខ្ញុំក៏ណាអស់ចង្ងល់ឆ្ងល់តាក់តងដល់នឹងការចិត្តបំនុកបំរុងចិញ្ចឹមមេត្តាបៃតាប៉ុណ្ណឹងទៅចុះតែខ្ញុំក៏ណានៅមានចង្ងល់តាក់តងទៅនឹងការដែលជាស្ដែងនៅក្នុងបច្ចុប្បន្ននេះអ្នកខ្លះទៅមានទ្រពនោះមានច្រើនមែនតើជាអកញាជាអាយដាមប៉ុណ្ណរូបនោះអាក្រក់ខ្មៅកញ្ញេះសក់កញ្ញាញាជាដើមមើលអនុថែមក7យ៉ាងមិនដែរបានចឹងសូមវិសាជនីមានទ្រពសម្បត្តិច្រើនប៉ុន្តែខ្មៅអាក្រក់មៀតរូបអាក្រក់អញ្ចឹងខ្ញុំកណាមុននឹងឆ្លើយសូមសួរបដិជាប្រគុណសិនចុះអ្នកខ្លះរូបស្អាតអើយស្អាតប៉ុន្តែមិនសូវមានទ្រព្យសម្បត្តិសោះអានឹងមកពីអីដែរសូមនិមន្តប្រាប់ឲ្យតែតំដែងធរជាមួយអនុថែដឹងតែមានសំណួរសួរវិញត្មងញាតញោមពុតបរិស័ទទាំងឡាយឥឡូវប្រអនុថែលោកចង់ដឹងតែបើរូបស្អាតហើយស្អាតអើយស្អាតស្អាតដោយអាត្មាហ្នឹងណាអីប៉ណ្ណក្រកត្រពអាត្មានឹងស្អាតអត់ញោមស្អាតទេរូបមិនស្អាតទេបានឈ្មោះយងចំបានប
nâng lư ta lục ta sài hơi lục ta sài hơi bạn này bị mua tham ăn xong ăn nó nhiệt nhôm mò bị rúp của cây chết bạn người đại mua xong ăn ở ăn kì nâng khơi tha rương đại cát mọc nâng cọ trót sầm bát tài rúp sát mọc cầm pi ăn để xong để bàn phơ bàn phơ tiền nó bị tịch tu tài chia bị xe nó ăn để xong sờ nó bị chân làm mẹ làm mồm pro ta ca na dương phơ sơ dương chim ra chết sân ta này chết rứ chết chết ra nâng ánh vừa ban cả mơ rụp sát bánh đừng khoa ca ao tiết ban chia mình miền trọp nà đủ thai xôm thì môn truyền ồ bậc khôn nà nhôm nhiệt đó nhưng đang kì mơ là mách ban khơi thật sát nó nhôm miền cà lai cà la cà lê cà la mang tích xôn tích ngày muốn lư sắp siêu khi thập phong tây tinh nam tây massage ở mà nghe mạch nó đó mình đang chỉ kiểm mưa là mạch thao xa cái lực mình tham mục đi angry bird thấy mục đi angry bird bên tay chướng đi càng nam star nhôm nhất phân thập bò là sát tương lai rương ni với khó khăn nè để thuê bốn nè khá chất slot nè khá chất cạn bọn thơ đôi khía bọn là nè khá chất slot nè khá chất cạn nè nè thơ bọn slot nâng xa rắc thơ bọn mục xa rô xì thú thơ bọn mục chú rô xì tăng thơ bọn mục khăn rô xì khá thơ bọn mục xa xa phía lâu tới tầm mong hãy chẳng bởi nhu nhìn thơ bọn không ra xa phía nhìn nhầm thơ ấy mục xa cái thăm mà chạc bọn mình phần này bấy nó nhu mà chạc bọn phần này xó mà chạc bọn phần này cỏ mà chạc bọn phần này khám ăn ไอ้มิจฉาบนพเนจรนั่งในน้าอัฐมานั่งโยยมิจฉาบนพเนจรโดยฉันนำมนต์เตกระปงจามเตวัดไหลนะสับยมเสียงสับยมเตียงจัวล้านปีมนุษย์ม้าล้านบุญดำอ๋อพเนจรมองไอ้มิจฉาบานล้านไอ้เอาคือชีเชื่อนั่นพเนจรเชิงกาตั้งกุยกุยกินมาแก่อ๋อสลามมาลุ้ยอัดกร้อนนี่อ๋อได้แถมที่ลูกกระปายมุกกระปายกร้อยบานที่กันอยู่ตึงtính tới là cha mà cái thục tiền ở hai thèm tiền phải nắm mắt con tiền ở tính tới mấy đồng tiền mà trong lúc có ba một phong rồi phong tính tới nhẹ sờ mà cái quả cừu ngay thèm bật tiền bị tiền tiền ấy cho mấy mắt con này ở đây tạo chân con thân này nhung tính kim một trăm chân tính kim một trăm cho phần này cái là so ảnh bọn ấy chụp bẹ cái bọn cỏ na đây thay ruộng thay micro thay tóc men cái nó bậc hàm cái này lùm tóc bay cái kia ở đâu mà thay thứ này cái là bọn cỏ men thế thì chúng tôi thay cho thay lắp này cái là so à nó cái tham gia bọn này so chỉ là pan và màn nó bị mình trắng nó xem anh nạp như nó có bỏ bồn kia cái đoạn đấy miền ấy na về làng trồng mà thay kia chị ta đánh cá cho lòng con đặt tham ăn làng xài sập hà sập kia về tay chẳng thứ nó nó xem anh nạp bớt kia cái đoạn đấynhôm nhiên đâm bay rồi bắt tham ăn năng cro đấy đuổi tham ăn bắp ở hà linh với miên chẳng ra tham ăn làm phần này so đom đóm không ai được cả đá lên nhôm nhiên bắt tham bò ra sạt ở nắng mà cha bon phần này so hiện thầy sơn sơn ngọc và rong bò mà nên thầy một thầy rồi mà cha bon mới tiếp phần này cả hôm mình chạy mau đấy ở đường bắc kinh luôn ở đường đập lục tây ở đường châu là từ châu đấy mình chạy mau đấy ngồi diêm sạch chú lại cái vô bát anh không tin máu hoa nào trong tiền họ mà cha bon mới tiếp phần này không ai លពលធ្វើស្រែចំការជាបានដំណាំជីជោគដីដាំពូជនេះមិនសូវបានធ្វើបន់គ្រប់គ្រាន់គ្រប់ពេលវេលាថ្ងៃនេះបានធ្វើម្ដងអត់មានស្រឡះចិត្តហ្មងក៏មកជាពាក់ជាប៉ិនទេថ្ងៃនេះធ្វើឯងអ្នកធន់ឯងអាអ្នកសល់មួយថ្ងៃទៅចាំស្អែកចាំជប់លៀងឬក៏ចាំធ្វើមិនធ្វើមិនទៀតអស់ប្រមាណអស់ទៅក៏មកគិតអញ្ញឹមមកសុបាយឲ្យស្រស់ដល់អញ្ញឹមស្រស់ទៅភ្នែកថ្លាឲ្យឆ្មោះខ្មៅនេះចាំទៅហើយញោមញាតថ្ងៃហ្នឹងភ្នែកសក៏ភ្នែកខ្លួននេះវាសមនឹងយប់ងឹតផងមើលទៅខ្មៅតែងអស់ហ៎អបហើយផ្នែកខ្មៅអញ្ចឹងទៅសបាយដែរអញ្ចឹងញោមធ្វើកឋិននេះរសាស្អីគួររសាជាងគេញោមណាឆ្លោយត្រូវគួររសាអីជាងគេធ្វើបនកឋិនតែបានបនច្រើនរសា iPhone ថតចុះថតឡើងខ្លាំងគេឆក់បាត់ខូចអារម្មណ៍ធ្វើបនដេញល្អហើយបន្តទៀតរសាស្បែកជើងខ្លាំងគេយកបាត់ហើយដល់បាត់ស្បែកជើងលែងសបាយលែងទៅស្រុកនឹងទៅបនម្ដងបាត់ស្បែកជើងរក្សាចិត្តណាញោមធ្វើបុណ្យកឋិននឹងរក្សាចិត្តឧបមាថាមកទៅអនុមោទនាលោកអើយបុណ្យកឋិនសบายអសាធុអនុមោទនាលោកអើយសាធុលើកអាទុនសាប់ទំនើបមកថតឆ្វាច់លិចឆ្វាច់កាត់ពេលណាគេឆក់យកបាត់បង្ហើយអនុមោទនាលោកក្រោយមុខក្រៀមផ្អែសាធុលែងចាញ់អនុមោទនាលោកក្រោយមុខជូរហួយ
ឯងយាយខ្លះទូត្រៃអនុមោទនាលោកអើយសាធុអនុមោទនាលើកអាដៃមកទូនេះកប៉ាល់យោឲ្យខ្លងអនុមោទនាលើកក្រោយគេលុបយកកំលុយនឹងកប៉ាល់អស់ហើយលីងតែបើមើលកប៉ាល់នឹងបាត់តាំងវាស្មានណាអនុមោទនាលើកក្រោយមុខខ្មៅដែរលែងសាធុហើយចូលទៅវេកឋិនក្នុងវិហារទៀតវេរួចស្រេចអាចារ្យថាហើយញោមញាតចង់ឲ្យបានបុណ្យច្រើនបាច់ប្រគេនទេដាក់ទុកនឹងហើយតាមពិតកឋិនកុំប្រគេនណាញោមតែប្រគេនខុសហើយវេហឹងដាក់នឹងមកកុំប្រគេនព្រោះយើងមិនទាន់ប្រគេនចំពោះអង្គណាទុកឲ្យលោកសង្ឃធ្វើតាមវិន័យចែកគ្នាលោកទៅឯឯងកុំទុកត្រៃមកវិឆ្ងាយគ្រាន់តែប្រគេនផងកុំបានណាអាចារ្យនេះចង់ប្រគេនឲ្យបានបុណ្យច្រើនណាហើយមកឯងប្រគេនដល់ចឹងខឹងអាចារ្យទៀតតាមពិតអាចារ្យថាត្រូវហើយកុំឲ្យប្រគេនឯងខឹងចង់ប្រគេនខ្លះតែចង់ថតរឿងថតនឹងទៀតអូចេះតែចង់ថតគឺថតខុសថតទៅអីមួយវាមិនត្រូវប្រគេនហ្មងបានកាន់ថតឬក៏ស្ពះទៅដាក់ត្រៃពីមុខថតទៅវាស្អាតណាស់មុខមិនសូវសុបាយប្រហែលចេញត្រឡប់មកវិញទៅដាក់យកស្បែកជើងបាត់បង្អោយឬទៀតឯងចេញមកសម្ញាញ់$20ដុល្លារថាពាក់ឲ្យចូលកាមេរ៉ាគេម្ដងគេថតយកទៅប៉ុណ្ណឹងឥឡូវគណាយកបាត់បង្អោយជីម៉ូតូត្រឡប់មកវិញបែកកង់តាមផ្លូវទៀតតែមកមកដល់យប់ងឹតជ្រូកស្រែកឲ្យទៅហឹងពេញផ្ទះកូនយើងមិនលាមទៀតអ្នកផ្ទះស្ដីឲ្យម៉េចបន់នោះយូរយូរសុបាយខ្លាំងកពុលមុខហ្នឹងមកបន់ម្ដងនេះចប់ហ្មងឯងឆ្លោះគ្នាខឹងគ្នាណាមួយគិតសោកសោកទៅស្រុកនំផ្លូវអាលាក់ជីឡានខូចផងចុះរុញឡានផងលុយពួកផងឯងទៅដល់ស្រុកនំអាចារ្យនោះគ្មានអើពើឯងរហូតតែកលែងងូតទឹកមិនបានរហូតតែកលែងបត់ដៃបត់ជើងមិនបានចូលទៅក្នុងប្រគុណស្ទះនៅហ្នឹងអូរហូតកលែងបត់ជើងមកទៅឯនេះមិនកាត់ទៅសុខគេគេអាចគេទៅព្រៃគេទៅអីបានឯងទៅព្រៃណាមកាត់ទៅទៅនេះកត្រោទៅទៅនោះស្មៅទៅប្របាក់សពប្របាក់គ្រប់ឯងធ្លាប់ទៅវត្តនោះគេកាប់ដូនទទួលទៀតនោះដល់ទៅវត្តនេះគ្មានទទួលឯងអីលេចទៅខឹងប្រផ្លូវប្របាក់អីប្របាក់ណែចឹងណាវាកំពុកប៉ុនណាចឹងថែរសាចិត្តកុំឲ្យធ្វើប៉ុនទាំងមុខកញ្ញើឲ្យតែធ្វើប៉ុនមុខកញ្ញើកាលឡើងមានទ្រព្យសម្បត្តិច្រើនប៉ុនមុខកញ្ញើចឹងឯងណាញោមចឹងបានមានបរោះម្នាក់ហែកថាអញធ្វើកឋិនគេឲ្យសបាយម្ដងដល់តែពេលក្រឃើញគេធ្វើកឋិនសបាយអត់អីចូលគេទៅកាប់ព្រុកតម្រៃម្ដងព្រោះខ្លួនឯងជាអ្នកប្រមាញ់បាញ់សัตว์មួយជីវិតហើយមិនដែលបានធ្វើប៉ុននេះឥឡូវចង់ធ្វើប៉ុនគេមានឯងមានព្រុកតម្រៃម្ដងហ្នឹងធ្វើអីកាប់ម្ដងឆ្លាក់ធ្វើម្ពងដាក់មជុលញាប់លោកដេជពោដែរហែទៅកាន់ម្ពងមជុលប៉ុនមេដៃសាធុគេអនុមោទនាលោកអើយសាធុដើរហែកាន់ម្ពងមជុលប៉ុនមេដៃហើយមានអ្នកលពឹងមកងាប់អញបើកថាស្អីដែរប៉ុណ្ណឹងចេះខ្មាស់គេឯនោះយើងអន់ចិត្តឯងកំពុងតែត្រេកអរចេះថាមិនថាចឹងកំពុងអត់លុយផងខឹងគេមកកំពុងអត់លុយផងថាឯងទៅខឹងខឹងប៉ុណ្ណឹងមិនជ្រុលហាយដល់ចេះតែដើរហាយគេទៅអនុមោទនាលោកអើយធ្វើមុខកញ្ញើចឹងណាធ្វើមុខកញ្ញើចេះតែហាយគេហាយទាំងខឹងក្នុងចិត្តក្នុងខ្មួលខ្មួលខ្មួលខឹងដល់តែពេលបានអានិសង្ឃមកកើតជាស្ដាច់ញោមហើយប៉ុន្តែអាធ្លាប់ដាំពូជខាងពេលធ្វើប៉ុននោះស្រាប់តែមុខឡើងជូរហួយមុខឡើងកញ្ញើញើស្ដាច់នោះខ្មៅកញ្ញេះខ្មៅជាមហាថែទៀតប៉ុន្តែបានអានិសង្ឃនោះធ្វើឲ្យកើតជាស្ដាច់មានទ្រព្យសម្បត្តិច្រើនប៉ុន្តែខ្មៅអញ្ចឹងបានប្រគល់ម្ចាស់ថាចុះអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនប៉ុន្តែមិនក៏រូបអាក្រក់ហើយមានអ្នកខ្លះធ្វើប៉ុនធ្វើអញ្ចឹងប៉ុន្តែកុំអាចារ្យណាលួងណែនាំអីបញ្យលទេណែអ្នកខ្ញុំចេះលឿងកូនឯងមិនបាត់ទេកុំលឿងកូនគេធ្វើប៉ុនធ្វើខ្ញុំចេះខ្ញុំយល់ហើយខ្ញុំទាត់ធ្វើឲ្យប៉ុននោះបាច់បានទៅខ្ញុំចេះខ្ញុំដឹងហើយអង្ការច្រើនណាប៉ុន្តែប៉ុនធ្វើប្រកាសក៏និយាយលើពីអីតិចមិនបានទេស្រីឲ្យមិនស្គាល់លោកឡើយស្គាល់អាចារ្យឡើយហើយដល់អញ្ចឹងទៅបានជាកើតឡើងសម្បូរទ្រព្យប៉ុន្តែរូបជួងកោនោះទៅធំធំជ្រុលមួយក្រែតែម្នាក់ឯងហើយលោកទៅវែងវែងជ្រុលហើយលោកទៅខ្លីខ្លីជ្រុលហើយលោកទៅស្ដាងស្ដាងជ្រុលលោកចង់ដោយអានេះជួយចាក់ថ្មីលោកទៅធាត់ធាត់ជ្រុលណែមនុស្សដែលខ្វះប៉ុនជួងកោជើងវែងខ្លួនខ្លីខ្លួនខ្លីជើងវែងខ្លួនតូចក្បាលធំក្បាលធំខ្លួនតូចហើយបើយើងធ្វើប៉ុនដោយសុបាយរីករាយប៉ុនវាចាត់ចែងឲ្យល្អកើតមកស្អាតតម្រងអញ្ចឹងរូបរាងអាក្រក់ប៉ុន្តែមានទ្រព្យច្រើនមកពីធ្វើប៉ុនខាងច្រើនវារួមនឹងអត់មានសង្ឃផងអត់សូវអ្នកសមាធិសល់គ្មានខន្តីផងកាយផងណាហើយចំពោះអ្នកដែលស្អាតប៉ុន្តែមិនសូវមានទ្រព្យសម្បត្តិអ្នកស្អាតទី1បោះសម្អាតអានិសងបោះនៅណាប្រកែបោះប្រកែជ្រះនៅនឹងដាំពុំស្អាតទុកកាន់ជីណាក៏ស្អាតដែរមើលទៅមិលិននេះកសែនកាន់ឡើងស្អាតដាច់គេមកវិបោះសម្រាមរួចសម្រាមកាន់នឹងសម្រាមអីលាមមុខសណក់គេថាបល័យជ្រុលពេកញោមស្ដាប់មិនបានទេញ៉ាំលាមមុខលាមមុខនឹងស្អីគេញោមអាយចុះបងគេបោះប្រយ៉ងមួយដោះមកថាអាយចុះហើយសណក់នឹងស្អីគេកែវិញថាមិនបាច់បើឥឡូវបោះលាន់ផ្លាច់បោះចាញ់គេបោះអាយរបស់គេឆ្កែអញ្ចឹងកើបអាចឆ្កែ
นั่งอันในซองปอสนาเก่าแต่นั่งเจงปีไปเฮียนั่งก็ดังเมียนปัญญาฉลาดเขาสะอาดเตี้ยสะอาดสะอาดเชื่องธรรมะเชื่อได้ให้อามาอภัยไทยเนื้อประเทศไรลังกาให้นั่งปอดอามาดมุ่งยิบสะอาดเราถนัดประชีจนชโลกนี่ก็ถ่ายลูกสะอาดเชื่องเออนอนโกนอามาได้โกนอามาแล้วเชื่องเออลูกสะอาดเชื่องปากไก่เนี่ยเราโยนลูกตั้งปีมาดังเต็มเลยมั้งดันลูกมาคางให้บอดอามาดนั่งมาข้างก็ยังเต็มคะแนนได้ทำไมมาหาไทยยังก็ยังยังมือเป็นอาสาจีมยังนั้นจำเป็นเนี่ยมือเกมือต้องหิ้วโลกสะอาดจีมโลกเงี้ยมาปราบทันแน่แข่งไหนขอนักเก่าเสมียมแต่พี่มุนน่ะทำไมถ้าเนี่ยบอกไหนขอนักเก่าเว้ยยังโลกไอ้น้องเนี่ยบอกสะอาดจีมอ่านในซองตีมือเนี่ยบอกสมาร์ทบอกสมาร์ทบานในซองปรำตีมือโคลนไอเสียคลาตีปีเนี่ยโดนตีเสียคลาตีใบเตวดาสลังปัดจิมันแพะจิมวยเตวดาตีปุ้นสลับแต่การทางสู้ตีปรามจอมมันยุบสะอาดเมียนสไลเมียนสกายได้เมียนละม้วนเมียนตะอ้อดักธนามันเชียนังกำปีจิตมันดักขยายกิละม้วนบ่ายยังจิตนังการสไลเดียมธนามันเชียนังตอละบอกวัดตอละบอกสาธิรณะช่างมันวัดไปบังยืนทางไรกับปงเปิลนังเมาปีสตัดนังตะบอกบอกได้เรื่องนั้นเรื่องปลูกแต่บอกได้นะตอนแต่บอกถ้าคลายกิ่งมือจะมีตอนปิดบ้านกิ่งบังกับมอญเคยแต่ยี่วัดไปบังเล็กปุ่มเปิลให้โยมยึดปุ่นตะบอระสัตอันในซองปอนั้นสะอาดไปยืนการโดยรถดักนำเตือนเชี่ยปนไปจบกรรมปีเชี่ยขังเลือกการขังกองดักสนาสีมาโลชงสีมาโรชันระบบสบายย่อการตีบายจังเนี่ยปอสมานนั้นสะอาดให้เนี่ยกันซังนั้นก็สะอาดเนี่ยเอาสมปุ่นสบองสบายใจจุปนั้นก็การล้างเมียนดูชอมสะอาดได้ปัญหาดาวิสาแต่ทเวปนนั่งไปเตียนแต่จริงเก็บบ้านจิตรอบเรียงจังเก็บปัญหาเมียนรูปสะอาดจังตื้อปกุลยองมาจ้าฉลอยปัญหาสลายปัญหาโดยสำล้อสลอรวยสระปัญหาเป็นประเทศรอดพลวกมือทุกประชันการชันทุกประชันการตักไทยมาเต้มาตะบาลเตี๋ยสมจีบสาธุจีบพายอนุไทยใบไทยเตี๋ยนี่จีบพายละมอมสนับบานจุปโปกาปอสไลปอเปียอนุไทยอีมือเตี๋ยสะอาดแม่นังไงนังอ่ะอัตมาโยตาព្រះអនុថែពិតជាស្អាតណមងអនុថែលើខ្លួនឯងសបើមកធ្វើមិនទេអនុថែប៉ុនប្រហែលជាប៉ុនមកពីប្រពោះដីយ៉ាងមើលទៅខ្ញុំកណាបានតកើបានជាចាញ់អនុថែណាអញ្ចឹងនៅក្នុងការដែលញាតញោមពុទ្ធបរិស័ទបានទទួលនៅចំណេះដឹងជាពុទ្ធវចនៈផ្ទេរពីព្រះអនុថែក៏អាចយល់យកមកជាការប្រិនប្រដៅដល់ជីវិតរស់នៅហើយចេះគ្រប់ចេះក្រាន់ចេះល្មាក់ចេះល្មមចេះយល់អំពីការពិតចេះដឹងអំពីខ្លួនឯងថាកើតមកវាលុះទៅក្នុងអំណាចកម្មជាផលវិបាកនៃកម្មចាស់របស់យើងម្នាក់ម្នាក់នឹងទេជាបានប៉ុអញ្ចឹងសូមញោមញាតពុតបើសាទមានការពិចារណានិងប្រឹងប្រែងក្នុងការបំពេញបុណ្យកុសលដើម្បីតម្កល់ជាចេតនាដល់ប្រពៃដើម្បីបំពេញនៅអរិយទ្រព្យក៏ប្រសើរសម្រាប់ញាតញោមតទៅទៀតបើចង់រូបស្អាតប្រឹងប្រែងធ្វើអ្វីដែលស្អាតស្អាតទាំងកាយជំរះចិត្តឲ្យស្អាតជាពិសេសការរសាសិលធ្វើទៀននិងការបំពេញនៅបណ្ដតីដតីទៀតនិងការតាមការបកស្រាយរបស់ព្រះអនុថែមើលអនុថែអ្នកញាតញោមពុតបាសាទគាត់ធ្វើកថានទានគឺមានសម្ពតស្បង់ស្បៃត្រៃជីវរជាដើមចុះគូនាថាបើគាត់នេះអត់ចេះទេអត់ចេះធ្វើកថាអត់ចេះចាត់ចែងអីទេគេហៅថាស្រែងោងណាអត់ចេះអីសោះតែហ្មងតើគាត់គូគាត់បីធ្វើកថាដូចបដិច្ចដើមបីឲ្យត្រូវឬក៏អនុថែអាចបង្ហាត់បង្រៀនប្រាប់ប្រងពីរបៀបនៃការធ្វើកថាឲ្យយើងញាតពុតបោសាទយើងបានជ្រាបផងសូមវិសាជនីមុននឹងឆ្លើយសូមសួរតែនិយាយណាគេអត់ចេះនឹងឈ្មោះអីសូមប្រាប់បន្តិចមកមើលសូមនិមន្តយាយណាអត់ស្គាល់ឈ្មោះយាយនឹងទេថាយាយនឹងតាទូទៅទូទៅនឹងលើកលែងមិនទូទៅទាំងអស់ទេលើកលែងតែអ្នកអត់ចេះអនុថែទោមទទួលសង្ស័យតែខ្លួនព្រះអង្គនឹងផងអត់ចេះធ្វើកថាហើយដល់ទៅពេលអញ្ចឹងឧបមាថាបើយាយតានឹងអត់ចេះធ្វើកថាហើយចង់ធ្វើតែធ្វើរបៀបម៉េចអញ្ចឹងបើខ្ញុំកណាឆ្លើយឧបមាដែរបើសួរឧបមាថាបើខ្ញុំកណាមិនដឹងទេសូមនិមន្តជ្រាបមិនដឹងបានន័យទៅចប់ហើយចុងថ្ងៃនេះញាតញោមពុទ្ធបរិស័ទដែលចង់ចេះនឹងប្រហែលជាមិនបានទេប៉ុន្តែខ្ញុំក៏ណាសំអាងមើលទៅប្រភពអនុថែញញឹមប្រំប្រៃពីដើមដូចជាបំរេតសញោមអ្នកដើមប៉ុណ្ណឹងកែភ្នែកសប៉ុន្តែឥឡូវដូចជាភ្នែកខ្មៅខ្មៅឡើងវិញបន្តិចហ៎ញាតញោមមើល
Ủa lúc tha mình nhạc đã phơ bắn này mán bay á này khmai phân này so hay lùng cha chờ nập phân này so à lỡ phân này liền khmai vừa nha bắn nạc nhôm cổ nà nâng chọn đăng dạ tôn chùm nói cho nâng đăng tha nụ thai nâng che mớ xôm và rập bì phiếp che chăm nụ đo bốt đo bò này xa là lúc chìa phong xôm bì xa chờ nì nhôm cổ nà dù là tạm bất tử khuyên dây nam mình che hết thế mình là bà con mình che ông nó mình che nó ông đa bàn đặt non cái thưa cái thân đó đó là chọn đặt non cái thưa mạch à mà bà tên ăn lột chạy đài cơ nà nó chóng cho mình tham mê nhưng nhất bất thờ bò là sạp ông bà ma thân lục dây lục tạc lá sạp bà thoa tê sạ tới lưu thầy ảnh à dụ tầm nào là anh tâu chết đó lời tập đi bê nẹ thế ngày nào mới anh đặt tôn so đài ha bởi chẳng anh cứ đó thưa cái thân mùi bần là bị đàm mà mình đang thưa sao à lấy cho năm năm trong thưa cái thân đấy anh thưa thưa mấy chứ bữa anh đang thưa cái thân sao chẳng à bởi chẳng xua lại chẳng mới nãy bởi dương mình đang thưa sao Obama tham bắc quân mà cha mà ông nó luôn bắt đang thưa sao rồi lục chồng thưa đang thưa chẳng mấy chẳng Obama tham bắc quân mà cha ông đang lên sắp tài chẳng được cho nó nhiều lắm à tì mùi xong vọt thần xong vọt ở chỗ ba thả hai từ vọt na từ bạc mà cha vọt kia đăng bây giờ là chân chân hai tới kia đắng hay lôi ta hai tới cho quạt nấm sôi chứ không nên lục nơi thế và chân rô quạt na miền lục chạm mà sai thua phong hai bờ rô quạt mình bàn thế mà biệt tông khang thanh học được phong mà sai hai bờ rô quạt hai em bàn thế mà suy nhầm cái nào nhầm cái nào non từ quạt này nóc ngay đây quạt thanh học được phong mà sai tìm mối xong quạt bàn quạt hai bờ sân chỉ xong tới kia nơi từ mình ao khi mình chơi pro mới rằng na mà biệt tông nhầm cái nào nhầm na từ chui bò khi tì pi tình sẽ bong chụp bò đạp đạp lấy bàn bò thôi ta dân thử tình gì khá tình sẽ bong chụp bò mấy đẹp trừ mấy đẹp khó nó mà cha xua cha thân mưa là cha tình mấy đẹp trừ tình mấy đẹp khó bắt nó không từ xua lô quạt nông từ xua lô quạt nông không thể thành với nhé từ xua lô ông nâng trời khá lô ông nâng trăm má thả bàn chơi chơi thả bàn ồ chẳng hả chẳng là tình thả bàn giờ tức khó kịp thân hãy bà rê cam mà cả tha nì mất cả tha ấy bất thân nì mất cả tha mình mua tế bà nà lô thơ lạnh nha chẳng tới nhóm đăng ớ thật lạnh nha nâng tinh nha nâng vô tới khôi kịch thân này chẳng bởi tha tì bì tinh là bò nâng tự xua cha xua nè kì chê kì đăng á à nâng vẹt tì bì tì bây cầm nọt ngày khai bàn cho bác bạp bà nhiều phong thưa con an tầm miên lôi mình hai phí yếu bởi giặt cả lắng dù bố trọc bằng trò nhiên hai bởi hai phí yếu chứ đàn bê mình sơ chanh lôi rô nãy xây thích hai tầm kê đặt program rô bôn rô rô chạy hai tầm kê mình sơ chanh lôi rô nãy cả lắng dù bố tình nhiên thì mình sơ bố lôi bà mà nê áo tầm miên lôi cạn tình tốt nhiên lăng bình nhập tiết thằng à xìm toán nên lăng cực rực rô sco rô trông toán thông spay trâu sân cơ bán nè hai tầm là bê o lôi o các khi rốt cháu lại nhó mên phay ra xón đọc lại bởi ai chăng nè chẳng á chẳng to là hai kế pram kế cầm đọc ngày khác bên vừa lia chua lại rôn na chương ma bà man tóc na chai giam màu bì na ấy nà na slo ấy nà na trong thân ấy tên môn được khu xe hơi tê cầm đọc lúc tóc bài hào ấy đai cầm đọc đoàn màu tê bắn chẳng á nhôm nhiên bốt thập bò là sạc nâng thắng vẹt tí bay cứ trơ cất cu chân chạy sạc bốt prap bôn prap ấy cầm mong prap nhiều prap ấy chua ruông chua tóc cho lấy đó vẹt tí bốn cứ thằng ngày nâng như màu hơi nó chạy dám khi ở cái lên tà na ở ruông ở cái đạc tà na trong phơ ở cái đạc tà na ấy xây xây màu cực kinh tốt như là việc mạnh là việc mạnh nâng ngày vẹt tí bốn vẹt tí prap bê là hai cẩn thận tầm nạc ca tí prap cứ ca hai cẩn thận hai prap rưu có hai tháng ngày chỉ cần nốt rưu có chỉ cần bát chỉ rồi ra rưu có hồ bó chạm mà sân rưu có chạm mà sốt hay mà giang tiếp đào thầm ai trước rưu có giang nát cầm mặt bên là bàn cho bác bởi hai tay chứng ái chỉ lan rưu có chỉ cần nốt hay là chỉ lan từ nước ta mà chạm bọn kịp bào chạy lối ái rưu có chạy khuôn ái như vậy nè hỏi bây giờ mà vẫn chưa khăn hay môi tiết bên để từ nâng tiết từ bức ở cho bà mau từ tháng ngày ở cho bà mau bởi giá tên đôi kia tình nào ông bà mà chạy cho cha nó ta nó thở cẩn thận cái hai thằng ấy với bật lắng thì cho cô thân tật cô thì cho ta mưa sài thằng ấy là lo vĩnh cái hai cẩn thận tới bạn anh xem cái hai thằng ấy thì cho lại bạn bà chẳng bật thằng này bạn cho ba cầm nót nâng tầm nặng cao ti trầm tầm nặng cao ti bẩm mũi cư cao và ca sân tật lạc cẩn tha chìm nô chìm nai prạ co sang bàn tầm an có mau vô prạ từ sọt trai ấy vô tinh cầm rộp trai mà sọt nào hai bữa sọt nơi ta ha tiếp đặt đồng mặt và thèm đâu thôi thì vô prạc tư sẽ có trái đó là lúc vô trái thì mình đòi prạc tư ở bà đây có sẵn được cái tình nào vọt nào nó chụp lụt khỉ cái lúc bọn cái thân hơi lúc vô lô chai hả
ស្រាប់តែឆ្លួរគ្នាប្រដាំងផ្ដល់គេជំរះគេសួរលោកលោកថាចុះអានឹងគេសកត់ត្រៃត្រៃនឹងមិនគេប្រគេនលោកឲ្យយកវាសកត់លើត្រៃមិនដល់មិនលោកមិនលោកយកត្រៃរបស់លោកមែនចាញ់លោកទៅអញ្ចឹងយើងលែងសកត់ត្រៃទិញគម្របត្រៃមកសកត់វិញហើយមិនថាមាននៅតែប៉ាវបន្តិចតាស់ដំអាត់បន្ថែមទៅទុកលុយកសាងអីចឹងហើយប្រកាសឲ្យបានច្បាស់ពរណនាបច្ច័យប្រគ្រូចៅអធិការប្រសងអីប្រមាណដាក់កសាងប្រមាណអញ្ចឹងទៅហើយនឹងដំណាក់កាលទី7ដំណាក់កាលទី6ដំណាក់កាលទី6ដំណាក់កាលទី7គឺការវេរកឋិនការវេរកឋិនបងណាហើយវេអាចារ្យខ្លះយេនមហាកੰងអាចារ្យខ្លះកថាណចៃវរងសានិសង្សង្សង្កសតិមៈនេះអាវេយេនមហាកੰងហ្នឹងវេហើយលោកដឹកមានន័យថាអញ្ចេះប្រគល់ម្ចាស់អង្គណាក្រាលក្រងកថាខ្ញុំកណាខ្ញុំកណាសុំវេរបស់ទាំងអស់ហ្នឹងបរិការហ្នឹងប្រគេនដល់លោកម្ចាស់អង្គហ្នឹងកថាចប់លោកដឹកវាទៅលូឯណាក៏បានដែរគេប្រគេនទៅលោកមកអង្គហ្នឹងអញ្ចឹងបើគេវេសង្សានិសង្សង្សង្កសតិមៈគេវេរបស់ហ្នឹងដល់សង្ឃមានអំណាចប្រសងក្នុងវត្តអាចចៃគ្នាទាំងសាមណេរក៏បានចំណាយដែរចឹងវាបានមិនច្រើនសង្កលៈទីមានហើយមួយទៀតតំណាក់កាលទី8ក្រោយពីវេរួចស្រេចហើយយ៉ាងកិញអ៊ីមនីយាទេវតាទិវកសលផលបនជូនដល់មានតាបៃតាជីដូនជីតាដែលបាក់បែកចែកឋានទៅហើយនឹងសន្តរកថាលាគ្នា3ចំណុចកំឲ្យខានទី1អរគុណហើយដែលញោមមានបានមកចូលរួមផ្លូវសនុកប្របាក់ទឹកពួកលបាប់អីជំងឺចុកដៃចុកជើងឆ្ងាយអីក៏តស៊ូសូមអរគុណហើយទី2ទទួលបដិសន្ធារៈមិនសមគួរអីសំខាន់តៃអភ័យទោសធ្វើមិនទេមហោបមហាអ្នកស្រុកអ្នកស្រែញាតិញោមមិនសូវចេះបរិភោគចេះតែរៀនគេទេក៏លោចេះណាញោមណាឆ្ងាញ់ឆ្ងាញ់ឯងចេះតែរៀនបរិភោគរៀនហូបគេទៅរៀនផ្សារគេទេក៏លោចេះហើយម្យ៉ាងទៀតការទទួលបដិសន្ធារៈមិនសមគួរអីយ៉ាងណាខន្តីអភ័យទោសពាក្យសម្ដីមិនសមរម្យអីក៏ខន្តីអានឹងទី2ទី3សូមជូនបុណ្យកុសលឲ្យយើងធ្វើប្រមាណដល់ញោមមានឲ្យអរគុណហើយចាំក្រោយសូមផ្ដាំផ្ញើថ្ងៃក្រោយមកទៀតផងណាញោមអានឹងទៅដំណាក់កាល8ដំណាក់កាលនឹងធ្វើកថាណៃប្រគុណយ៉ាងម្ចាស់ធ្វើតែប៉ុណ្ណឹងទៅកាលទៅសូមនិមន្តជួយសាធុនេះក្បោះក្បាយញាតិញោមចឹងញាតិញោមដែលមិនចេះនឹងរៀនតាមអនុថែទៅទាំងប្រមាណចំណុចនឹងកត់ឲ្យចាំណាញាតិញោមបើមិនចាំថ្ងៃនេះទេបើកបទជក់ស្ដាប់បទជក់សំឡេងប្រធរ FM 102.70 ឥឡូវឡើង80ទៅច្បាស់អត់ចូលអត់ឆ្លងទេញាតិញោមប៉ុន្តែប្រេងកង់តែយើងទិញគេថាទៅទិញទៅចោះញាតិញោមព្រោះយើងស្នើអំពីក្រសួងព័ត៌មានមកហ្នឹងគឺ 102.70 ប៉ុន្តែក្រសួងអនុញ្ញាតឲ្យតម្លើង 80 បើសិនណាជាមានការចូលទៅប្រព័ន្ធវត្ថុដតីទៀតអញ្ចឹងដោយសារយើងប្រើប្រាស់ប្រេងកង់នៅកម្រិតទាបមិនទាន់មានម៉ាស៊ីនដល់កម្រិត10គីឡូនឹងគេណាបាទបងអញ្ចឹងញាតិញោមអាចស្ដាប់ឡើងវិញហើយកត់សារជាថ្មីនឹងឬក៏អាចស្ដាប់តាម MP3 របស់ប្រគុណម្ចាស់ព្រះអង្គអនុថែលោកសំដែងមិញយកទៅរៀនយកទៅហាត់តាមក្រែងចង់ធ្វើកថាណាណាអញ្ចឹងនឹងគឺជាចំណុចដ៏ល្អដែលដើម្បីអនុវត្តប្រព្រឹត្តទៅតាមចេតនាកម្មរបស់ញាតិញោមពុទ្ធបរិស័ទទាំងអស់គ្រប់គ្នាផងដែរចឹងតាក់តងទៅនឹងរបៀបរបបនៃការធ្វើអង្គព្រះកថានទានចឹងខ្ញុំក៏ដែរចង់ដឹងអំពីអានិសង្ឃវិញមើលអនុថែចោះអ្នកចាត់អ្នកចែងធ្វើអង្គកថានទាននេះបានជាវត្រៃលៀងត្រៃធំអីទាំងអស់មកធ្វើអង្គកថានទានតើបានអានិសង្ឃយ៉ាងម៉េចដែរសូមវិសាជនីបបិទ្ធប្រគុណជាអង្គម្ចាស់ដ៏ចម្រើនខ្ញុំបករណាអរប្រគុណណាស់តែបានប្រគុណម្ចាស់សួរអត់ឈប់សោះខ្លាចយាយតាឡានចោលឲ្យទៅសួរយល់បន្តិចប្រយ័ត្នដល់អស់អ្នកយ៉ាងកាញ់ខ្ញុំកណាំហេតុខ្មិចជាលោកមើលឆ្វេងស្ដាំខ្លែងលោកទៅចោលអស់ហើយទៅចោលអត់អ្នកយ៉ាងកាញ់នៅសល់តែ2-3អ្នកនឹងមុខនឹងខ្លាចតែខ្មិចបាត់ផ្ទៃឡើងអស់មនុស្សលីនៅតែ2-3អ្នកនឹងមុខមើលមែនទេកំពុងសមុខឲ្យខំហៅថាយាយឡើងនោះភ្ញាក់ស្លាំងកាំងស្អីថាសាធុគេជាប់តាំងពីយូរហើយវាខ្លាចចឹងណាញោមញៀនស្ដាប់ពធលទេសនាលើកដៃសាពះហ្នឹងបានបន់ហ្នឹងក៏ប៉ុណ្ណឹង100ដៃដាក់ចុះទៅណាញោមបាបនឹងបន់អាស្រ័យនៅលើចិត្តទេហើយបើយើងចុះដៃហើយយើងអត់មានចិត្តប្រមាទទេវាអត់បាបទេកុំបាច់សាពះយូរពេកព្រោះងាយក្រោយគេហៅស្ដាប់ធោះឲ្យលែងទៅហើយគ្រូសេះហុយមកអើយសេះហុយទៅសេះសុយទៅមិនទៅទេអេម៉េចថ្ងៃមុនតំងទេចប់ដៃចង់ងប់ណែខ្លាយអារឿងចប់ដៃនោះខានស្ដាប់លោកទេថ្ងៃក្រោយ
hay ông coi coi chẳng đấy na nhôm mẹ ông coi tập bọt chướng thế tập khăm ai dương thế thì dùng bọt chướng tập kẹo tập bị khăm ai dương coi ai tập bị tập bìa bình na khla phần đầu khla pen hay ông coi tam sầm lúa nó bị bọt chướng bị chọc chướng ấy nó bọt đòn ca tiết bây giờ tập làm tới tao pèo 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 đó riêng tên mình chỉ riêng đó cái chân long của ba hay nhôm nhất bọt tập bọt là sao coi tam sầm lúa bên thang chọc rồi chẳng đâu phải liên lang rồi chướng mai chứ na coi sưu bôi chẳng ta hãy môi tiết bị xa tức bị xa phê thì chế ấy cà phê ấy cành lô với miền ca trong to và đọc sai bà nhà hà xanh xê nháy à lăng ta xìa khốn ta đâu có lãnh đọc sai tùm nò dụt thì chẳng sưu lì đọc sai mà sao bà lại ta xìa khốn ta đâu đọc sai bà nhà hà vấn đề ta xìa ta hắn chôn vào bình phóng bây giờ ta mùi bạc tầng bì bạc ta lạc tớ vô nhôm nhịt tại nơi trom trom dù bây giờ có ông xa về làng kháng thuyết đoàn bèn càng làm mạng tới vì rương đoàn lộn tên thiết màu bị lục rù xe hôi xe cái nâng bàn hành với đoàn thân nặng lắm tại chẳng thiết tới không rù xe hôi như nó mà chất đàn nặng nhóm nhiệt bất thật bò ra sát tương lai nhóm cả ná môn nâng chân lâu trong xu lục rù xe hôi mà mặt xu nâng bên dùm lô nhóm cả ná nẹ chú ngó lê kê nẹ chú ngó hay kê chân lâu ý đấy nhóm cả ná đó bây giờ mình đã chỉ bị một toàn chỗ nó tròn xua tam cái đại thế đại chỉ một con chị ông mà cha muôn hơi nhưng mình nuốt khó cái này là việc mạnh sông thì muốn phạm đi sầm nuôn phải na và nằm muốn chlói tròn xua từ bên xua từ nè na kê nè ngò nâng mớ sông phạm mà mớ nhung câu nhung câu nó bên tròn chân á và từ ngoan mình là lúc học nghề giảng này nhóm là nhóm câu cho nhóm nhóm chưa là ban máu lắm ngày tới cái phòng chức năng thì mối lắm ngày tới phần nông nguyên văn nhóm trey là nhóm trey nhóm trey nhóm trey nhóm nên ta tôi nên chưa nhóm trey con đó nên chúng ta xóa qua mình là lúc học nghề giảng này lắm thì mà lúc trong thà mà lúc ạc nhiên xa tê mùa nhiên xa bất cứ nhóm cái nào lưu quạt rác tha kê lao y thay chế món hay mà nu khó khăn nế trong món vi ọt chế vô con tự nhà dây về hay mà nu chế vô con tự nhà dây về chế vô khó khăn đoàn tình á mà nu lưu chương ca dương kê nếu con tự phương ca rung chắc tên nàng bạc tấn mà bạc phải vô con tự nhà dây về đây à dây về mưa đây anh món vi ọt chế hay mà bạc nó phải bị một xe vô tự nhà dây về thế nên kê tha khó khăn tình năng của con dân nhóm bậc ca là na tham áp hiếp trong tập chẹt tập nhôm ruột cá về miền ca về đến tận một thấy cùng buồn ngay khi mà đôi khè tới đó là bằng cá khè cái đặc tập nắng tập tập năm năm thưa mình toán trăm năm rồi ấy rồi bự luôn rồi rồi năm rồi mình này đi bây giờ tập chẹt cả đá năm cái đặc tung so bắt rồi rồi mấy thưa hào pí pí coi đây vật thâu nguyên tập bay chứ sao bóng chịu bao xong ở đây giặt xanh vì năng về thì chỉ bỏ được hà ở bọn lợn tí thì ai tinh được thâu chay thì ai tinh cả ma tinh cả rong giữa đại trung dây ta các bạn nên bạn là cả thân nguyên tập bay nó bò tập bay nó thua lại anh tinh bay cả thân năng anh play cả đời một bơ thôi nó bị sát từng dây ta và sát từng nét để xong để khâu xong này là tôi bị sát tì buôn nó bị play pro này thì hạ các con lợn tí thì muốn lục nên mà ông mau thua con các bạn nên bạn là cả thân nên tôi là bị khâu này chạm mà ta mà nói nát bàn hai cả thân người tây ban bà thương được thần lại ai thì phát con được tí khi thua tất ban con mà cha con cả thần ấy thì không xong nơi từ tu lên quạt nó lục bàn con đại bàn này xong đại anh ấy thì thật lại ai trong vì xe trong ná con được tí ở con miền à con được tí miền nào thì nào chạy cái tiêu cái nói vui mong chiêm trong pre bôn được ngang vang nón cứ chia sẻ nào thì nào phải chạy ngang lồng ngang sầm ngang sầm ngang lồng ngoặc rốt tăng phi mà đích đây play của vai cả cao một cao một canh cả lanh thân ăn kia trong của ban coi sự công ri co tập tay tập sự rô ô văn tin ở đức vật nam tâm rạp rồi ngọc rô phrein chọn phrein cả lăng á sự pro tro va sol thai lên non ác vi là phi rin kinh nghiệp rin kinh nghiệp phong tầng hòa đất cứ chỉ thân nam tâm rạp rồi ngọc rô của chị tuyên là phê thị trịa và chạy bốn và phát ra đây được nông vật thắng thưa cả thắng ba con và chạy bốn con lá canh tay chun mai ở à nó con cắt nhiều con la chun lôi mai ở thôi con cắt nhiều con la tiết miền lan miền mà tốt đất mai đất ở được thôi bọn cắt thì nhiều rất nông nặng con la niệm môn và song mà chìm lan kẹp đất ở mà đai sẽ đáp chìm lan bị chốn ở mà đai thì đất mà đai ở phúc ơi thì chỗ con thì được sẽ đáp thoa từ sâu môn cái nắng chìm lan bị chốn thế đó con lan bị chốn mùi tiền hay phải chạy co sáng chả bạn phải chạy than từ
មកគំរូ100យន1000ជុំ1000ព្រោះតែជាជុំតាលីជាហើយគ្រីមរតនកសលផលប៉ុននឹងជាបនតេកិណានុពទានទៀតនៅក្នុងកថាចាំធ្វើកថាបានគ្រប់ប៉ុនទាំងអស់ប៉ុន្តែបើធ្វើតេកិណានុពទានអត់បានកថាធ្វើបច្ច័យ4ក៏អត់បានកថាធ្វើចំណិនជនក៏អត់បានកថាប៉ុន្តែបើធ្វើកថាបានទាំងអស់អានិសងច្រើនណាស់តែអ្នកម្ចាស់កថាក្រៃទាំងអ្នកចូលរួមចាត់ចែងផ្នែកផ្នែកនឹងក្តីព្រៀបដូចជាអង្គការព្រះអង្គអនុញ្ញាតកថានៅភាសាទី14ព្រៀបបសេនាទីកសលធ្វើមុនគេផ្ដិត3ពួកវិខុសសង្ឃសាថាយីបសេនាទីកសលអញ្ចឹងតើបានការជាស្ដេចមកវិជិត្រមុនធ្លាប់ធ្វើបល្អដូចបានការស្ដេចឥឡូវស្ដេចធ្វើមុនគេជាក្រោយស្ដេចទៀតហើយជាព្រឹកមានទៀតហើយអានិសង្ឃសាច្រើនណាស់ប្រពុតវិខុសទាំងឡាយអានិសង្ឃសានេះច្រើនទៅបើតអ្នកដឹកនាំគេក៏បានស្ដេចដូចជាថាគូកាលពីរយៈជីវៈកំសត់ទៅដឹកនាំគេធ្វើកថាក៏បានច្រើនដែរពីកោតថាការការជានេះកំសត់នឹងដឹកនាំពីវិបាកបានព្រះអង្គសំដែងថាផលកម្មនោះជីវិតនោះកើតមកជាអ្នកស៊ីឈ្នួលគេទៅតែឆ្ងាយអកចាស់ទៅនៅជាមួយកដំពីម្នាក់ដែលឃើញគាត់មានទ្រព្យសម្បត្តិច្រើនហើយគេកាន់តែចាស់មិនដែលធ្វើបុណ្យសោះគេជួយដាស់តឿនលោកអើយមនុស្សចិត្តស្លាប់ទៅថ្ងៃមួយថ្ងៃតមិនធ្វើបុណ្យខ្លះលោកនឹងស្លាប់ចោលអញ្ចឹងលោកគួរតែធ្វើអំពើបុណ្យក្នុងសាសនាបតមុតរៈនេះខ្លះទៅត្រែងបានកើតពូជមកជាមនុស្សជាសេដ្ឋីទៀតអើមែនវិញឯងគួរចិត្តស្លាប់តែមិនដែលធ្វើបុណ្យសោះឥឡូវយើងគិតដល់ធ្វើបុណ្យណាធ្វើបុណ្យនេះបានច្រើនជាងគេលោកនាយអាដើរនឹងគេធ្វើកឋិនណាអះតោះធ្វើកឋិនប៉ុន្តែដូចអាត្មាជំរាបអញ្ចឹងអាងតែមានលុយធ្វើតែឯងមិនប្រាប់គេក្រែងកើតឡើងវាសបោតែទ្រពោះវាអត់មានកូនចៅអត់មានញាតិហើយបើប្រាប់គេច្រើនពេកទៅអត់ចេញលុយខ្លាចវាសបោតែញាតិអត់ទ្រពអញ្ចឹងទៅប្រាប់ពូម៉ាក់ឲ្យដឹងផងម្នាក់នោះជាងធ្វើអាទេម្នាក់ព្រានប្រមាញ់ម្នាក់ព្រាននេសាទទៅសម្លាញ់អើយគ្នាប្រាប់ប៉ុនកថាផងណាជម្រាបប៉ុនកថាផងស្អីគេប៉ុនកថាស្អីរលុយរកាសទុកចាយឲ្យតែបានធ្វើកថាស្អីអញមិនជឿទេវាគ្មានប៉ុនអានឯងសងឲ្យទៅអញមិនជឿទេជឿហើយទៅចេះតែប្រាប់ទៅដើរទៅប្រាប់ពូម៉ាក់មួយទៀតជាងកោសោះសម្លាញ់អើយគ្នាសុំជម្រាបប្រាប់ប៉ុនកថាផងណាអើគ្នាដឹងហើយប៉ុនកថាអានឯងសងច្រើនណាប៉ុន្តែវាសួរយើងគ្មានណាមកកាត់ផងអត់មានលុយអាលីងទេចុះមុខលបរស៊ីកាត់សក់កោសក់ឲ្យគេកាត់អស់បាត់ទៅអាសក់វាមិនងាយដោះស្អែកបានមកទៀតអីអញ្ចឹងតម្រូវមកដោះទៀតអត់លុយចាយតែអញ្ចឹងនឹកថាគ្នាគ្មានលុយសោះប៉ុណ្ណោះគ្នាសុំចូលប៉ុនតាមផ្លូវចិត្តអនុមោទនាណាអញ្ចឹងក៏បានដែរត្រឡប់មកវិញធ្វើប៉ុនកថាពុទ្ធិស័កជួយចាត់ចែងគេមកចប់ប៉ុនគ្មានលុយខ្លួនឯងសោះដឹកនាំគេរហូតវេប្រគេនប្រសងមានប្រពុតបតមុតរៈជាប្រធានរួចហើយម្ចាស់ប៉ុនកាន់ទៅចិត្តព្រះអង្គថ្វាយង្គមសួរព្រះអង្គម្ចាស់កថាបានប៉ុនមិនដែរព្រះអង្គបងសំដែងទៅជាជំនាញសកមិច្ឆន្ទតតថ្វានកថាណជ័យវរង្គទេពតុខាប្រមុនចន្ទទុភូធាទេវេសុមនុសេសុនរកាទីនឹងជាយន្តេរហូតដល់ហៃនៃកំលិនជាយន្តេអ៊ីទាំងកថាណាសិទិនទាំងផលាំងហូហែអញ្ចឹងទៅសិទ្ធបល័យស្មារតីចាំមិនអស់ណាសំដែងច្រើនពេកក៏និយាយតាមស្ដាប់បានដែរប្រែមកថាបកគលឯណាប្រាថ្នាសេចក្តីសុខឲ្យសម្ពុតដើមបីកថាបកគលឯឯងរមែងមិនទៅកាន់រូបប្រែទេរិឆានអសរកាយអបាយ4នាំខ្លួនមកកើតជាមនុស្សខ្វាក់ខ្វិនខ្វងថ្លង់កោវិការបរិយទៀតឡើយគេបិទផ្លូវស្រុក4នោះចិត្តស្រុកនរោប្រែទេរិឆានអសរកាយសំបីយើងតវ៉ាក៏គេមិនសេញេបើកវីសាឲ្យទៅដែរគេបិទផ្លូវ4នឹងចិត្តគេបើកផ្លូវទេវតាមនុស្សទេវតាមនុស្សកើទេវតាទាំង6ជាន់ជាតំតៅទាំងយាមាដោះសិទ្ធនមានរតិប្រៈនមិតបសៈវត្ថ័យចុះមកកើជាមនុស្សគេបិទតកូលថប់ទីអស់មិនអោទៅគេបាក់តកូល2គឺតកូលស្ដាច់និងតកូលព្រៀមគឺតកូលអ្នកមាននិងតកូលអ្នកប្រាជ្ញតកូលអ្នកធំនិងតកូលអ្នកប្រាជ្ញមានបរិវារមានទ្រព្យសម្បត្តិមានសតិមានបញ្ញាថ្លាវិធិរូបឆោមលោមពណ៌ល្អវិស័យដោយផ្កាយមើលវិជាងាយដោយផ្កាទៅណាមកណាគេឆ្លាញ់គេចូលចិត្តគេអនិតគេអសោគេលើកគេតម្កើងគេតម្លាងជួសគេតម្លាងសះបរិបូរឲ្យទ្រព្យសម្បត្តិមិនខ្វះមិនកលាស់រត់ទទួលទានមានបានកើតកាលវិលគុំតេជៈតិយមរហូតទាំងអស់ជាអានិសង្ឃកថាម្ចាស់កថានិយាយវិត្រែងអរណាស់នេះបានអានិសង្ឃច្រើនពពុរិស័តដឹកនាំគេទៅថ្វាយគុំព្រះអង្គឲ្យខ្ញុំព្រះអង្គគ្មានលុយធ្វើទេកថានឹងដឹកនាំគេជួយចាត់ចែងគេជួយហេហោដូចញាតិញោមជួយលាងចានលាងឆ្នាំងជួយតុបជួយតែងជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេងចិត្តបលែផ្លែឈើជួយដាំជួយធ្លោជួយស្លុកជួយបងប្រហុកជួយបងអំបិលជួយបងវិញចេងទាំងចាស់ទាំងក្មេងជួយហាន់សាច់ជួយលាងបលែឬក៏ជួយបង្រើភៀវទាំងអស់សត្វតអ្នកជួយចាត់ជួយចែកខ្នះខ្នែងក្នុងកម្មវិធីបុណ្យទាំងអស់ឯនឹងជួយដែរជួយជិះលើកតុកលើកកៅអីជួយហែជួយហោមចាក់ចែងរួចស្រាច់ខ្ញុំព្រះអង្គសូមប្រាថ្នាអនាគតឲ្យបានត្រាស់ជាពុទ្ធមកអង្គពុទ្ធថាទាំងក្តីប្រាថ្នារបស់អ្នកឯងនឹងសម្រេចហើយបានសម្រេចជាពុទ្ធយើងនឹងមែននឹងឯងដល់សារគាត់ជួយចាក់ចែងគេទេត
ตลอดมาวิ่งเกลอซีเมียนปานกาการเวียนกรมติจัติจมสปัตดอกสมสโพธรรมจิตโฮฮาระโฮดอนสลับเรียงเรียงครุนตึกกรรมจัดใจแบ่งใจสัตว์โลกโดยกิจทางกรรมมังสัตเตวิเพจเตยติเตียงให้นำปนิตาตายยะโนไอจังกรรมจัดใจเนี่ยมาจากทันสลับตึกการจิตเตยบบดเนี่ยดักนอมเกการจิตเตยบบดสลับตึกรีไอเชียงเถื่อเตยสลับเจ้าปลิบแดงชูแดงสว่างปานตะการจิตสัตว์คลานในขนมเปรย์เปลี่ยนเนศาสสลับตึกการจิตขมเอาเยียบปริไปซากเนื้อขนมเปรย์เปลี่ยนประมาณปันสัตสลับตึกการจิตสัตตะเซกแก่ดาวตะเซกได้จะเสียพนมเข้าไปเนื้อเปรย์เนาะนอโยมือแค่นั้นถือปนการเกี่ยการจิตมนุษย์มาจิตเกี่ยถือปนการจิตมนุษย์ล้วนไอ้เชียงปูนกับตุยมวยล้วนยังโยมสับจัดแต่อาจิตนั่งเมาปีกระปงจามเปรย์กระตามตะเล็บบัดกระเจสตึงไตรปรีแวงโปรชมาเมซังเนี่ยคลาเมาปีอเมริกันบรังอังเลสเอสปานิอลเนี่ยคลาเมาปีละปุยอังวาไลเมาปีกองมิลยองบอกดวานเอาในปารีมาทเวบอลกระทันไอ้คอมโตสู้กัดยางนั่งไอ้จิตเคยเกี่ยการจิตมนุษย์ล้อในไอ้เตียงบนกับตัวมวยสกัดตายอัดคนมาจากอังนาเตยกับเตยนึกยงนามเตยเต้ยมยึดปุถะโบราณสัตว์ต่างหลายไอ้จังหายเคยเกเกการจีมนุษย์เทพได้ล้นไอ้ตะการจีสัตว์อ๋อลิงจุ่มในเชียงเกาสอกก่อนอันโมตเนียงเกนังการม้าเชียงตะโกนปนิจิโกมันเนี้ยดักตำแหน่งลุจังตึงโจลดักตำแหน่งปีปฏิอันเดียมันลุนภูมิเมียลุกามุจีไทยลาวยังนังมาตามพลังเทพได้ในทัวร์กระทันยมือในปีจีมันตามไทยอาสาเอาโรซีเจตเมียนเจตบานเตยจุ่มนวลจุนบานจุ่มนันโจลอัดเมียนเจนจีเรียงรอทั้งไงซ้อมจุ่มซ้อมทั้งไงการกำไรจีโรจีกะลุบานจีเลยโดบานจีตรีกานันจีตังเขาจีตังไก่ทมอจ้าตีบังพอดบานจีสายไทยบานจีสายไทยเมียนตรอบสมบัติฉลาดปันนวิโซอินเตมาจีดมนน้องเชื่อเชียงกับเกาะมาได้กันสลับฟอดเจ้าบานอันโมตเนียกับท่านโรซีเมียนบานกับปันนวิโตระอัดเมียนอันในซองสั้นมกขมายกันไงขมายเชียงแปลมหาไทยตีบหนุ่มขมายอักก้อเคราะห์ชิงลบอาเคราะห์จงบาฮาลาธรรมะดาวตะเปิลช่างเรื่องได้ไปเรียงอาชาเรียนแต่ปัญจิรตบอกเนี่ยเมียนปนจิรเตวดาธรรมะสมได้จุนจะเมื่อเนี่ยชินีกีเนี่ยคลาเคยกีเทวปนมันโจลงเกย์ให้เปิลชินีชินีกีท่าเอาเกย์แจ้งเจ้าประต้องอาบจังนะจะเมื่อวิบากของการปฏิญาณชอนระเบียบใหม่ขนองสระพงนั้นเมียนจะไทยมวยเมียนกองกำมังสะอาดสะอาดจนตะแบนเต้นสะอาดนะยายนามกมันได้หลายยำปีใครมาให้คนเก่านั่งยำมองสะอาดนะดาวแต่เป็นสะอาดเป็นนานามาแต่ดังก็มันเอาเดี๋ยวมันซ่อมยำมวยโกนก็แต่ดังมันบ้านแต่ดังบ้านเสร็จไทยกับล็อกกับล็อกต่างอ้อแต่ดังอ้อบ้านเสร็จไทยขมายมันนั่งปะถอยสะมือละอันก็โดนบ้านตั้งแต่ดังบ้านแม่นโยมอ้อยอ่านในซองกับทันทรวดช่วยเกนทรวดอ่านหนังอุตินตามพลังจะทั่วจะเกตุนบ้านเรียบกาจะมวยคะแนนโยมอ้อยมวยกูกูวอยกูต่างวันมวยซอมวยขมายมวยเตี๊ยมวยขปูด้วยไอ้ปอมปอมมอนจังมวยซอมวยขมายการุ่นสายตึงกินเออสกกระดมรุมมันเนี่ยได้ปุ๊กกองติดไทยกับเราของเราสังหาสังหาเชียงอาธมานั่งนะเกดาจะนมคะแนนน่ะขมายเป็นยังไงบานไปยาวใส่ไว้อ้อยออกใจฮะบานแบบคนสาวมอยใจวิ่งออกใจขมายนึงมวยเช้าละไอ้พี่ยุบลูกเศรษฐีลูกสิทธิ์ลูกไอ้จะติดจวบกุ๊กเลยสิทธิ์ฮะเรื่องไรเฮ้ยทัวร์มันดังคนภาษาลูกไอ้จ่อพลอนกี้นะกอดนะดาวพลอนกี้อ่านนั่งไปดามกรอลามทำไมเนี่ยดาวหลับบาดบานดาวพลอนกี้มีนตรอบสมบัติฉันลูกแต่ลูกคนกระมอมเอาอย่าเลยที่กระพงกระตามรอจ่าไปจะมาตะเกียร์เราเคยลูกสิทธิ์ไอ้จวบกุ๊กมาปุ้ยสิทธิ์ไทยน้องไทยมั้งดาวมาลังไปจงเธอมาจังเบอร์ออยขยมจัดกาออยตรอบสมบัติบานเลือดโลกสงัดส้นขยมจัดกาออยตรอบสมบัติบานเลือดโลกสงัดส้นนะจังจัดกาได้ยังตะโกนออยเกมาจับโกนภาษาโครนายโยตเจ้าน้องเปรียกจับจงไตจึงจะฟ้องเจ้าน้องเปรียกสมบัติบานพอตังขอนักเกตตลอดมาเว้นเพลียมนักทำเป็นขมิ้นตะลุ่นขมิ้นไอซินที่เจ็ดคลามาสวากรมเบียเราเช่นมาพอดเตวดาตลอดเทือกท่านอย่ามือขณีไปจิตมันจอดมาแผลไม่จะไปทำไรอ๋อลุยเฮาอย่างยืมทรวงช่วยไอ้เป็นไอ้ตัวโรซีตามไทยอาซาช่วยไอ้เนื้อโรซีเมียนบ้านฮะเลยอ๋อลุยให้บ้านมาโรยยืมทิศไอ้เนาะอ๋อลุยมาโรลูกไอ้กิจจักยมยิ้มสำหรับเจ้าแล้วมันเคยยี่ยี่ดูกองไพ่ปูนังเวทเมียนเพื่อป้อนกับท่านทัวไอ้เดียวยืมไปตามเชียร์นี่ผมจะไปเจ้าอย่าช่วยเทวดาก็ช่วยสายจำนองนั่งนี่มัดวิมีนเอาลังเลยวิมีนเอาไปหอบแช่แต่โยธนามตึกจิรตระบอกเทวดาในสมัยนามตึกแม่นี่แต่นาหอบต้องคลายไปจากเกาะเพลียมหมดให้แม่นี่บรรณาหอบต้องคลายจากสวา
មែកនេះបើនរណាហូបទៅជាជំងឺសពយ៉ាងហើយមែកនេះនរណាហូបទៅមានរូបស្អាតកាច់ផងឯងហូបបរោះនឹងហូបទៅឋានរបស់ទេវតានឹងហូបទៅហើយស្រាប់តែស្រឹបស្រឹបស្រឹបខ្លួនស្អាតណាស់ហ្មងពណ៌ស្អាតណាស់ហ្មងលឺអញ្ចឹងអង្គខ្លះបែរជាចង់បានហើយប៉ុន្តែឃើញមកតើតែឃើញរូបពណ៌ស្អាតអញ្ចឹងទៅទេវតានឹងកាច់អាមែកដែលហូបទៅខ្លាចជាស្វាឲ្យនេះកាន់តិចទៅទុកការពារខ្លួនហើយទេវតាហោះកបៀតយកមកហ្មងទាំងយប់យកមកដាក់ចំពីមុខផ្ទះប៉ុកទេវតាត្រឡប់ទៅវិញនេះឡើងទៅដល់គោះទ្វារប្រពន្ធណាគេនោះខ្ញុំប្តីប្តីមកវិញហើយហេខ្ញុំមិនជឿទេប្តីខ្ញុំគេយកសម្រាប់ចោលហើយណែឯងកុំមកចង់ប្រឡំខ្ញុំឃើញខ្ញុំស្រីចង់មើងងាយប្តីប្តីឲ្យមើងជឿមកមើលដល់ប្តីណាប្តីមកវិញហ្នឹងឯនោះប្រឡប់មើលតាមប្រឡោះទ្វារអេមែនទេប្តីខ្ញុំខ្មៅក៏ខ្វក់អាក្រក់ហើយណែឯងស្អាតសោភ្លឹងឯងមកចង់ប្រឡំភ្នែកខ្ញុំខ្ញុំមិនជឿទេថាប្តីប្តីហើយមើងជឿមកមើលបកកាយជឿបកកាយដល់ថ្ងៃរះល្មមអត់បានចូលបន្ទប់អីមិនតិចថ្ងៃរះភ្លឺច្បាស់ប្អូនមនុស្សមកគ្រឹកមកមើលល្មមអ៊ឺស្អាតម៉េះអឺគេមកវិញស្អាតជាងមុនណោះអ៊ុយស្អាតមកគេមែនអាពួកអ្នកចាប់យកទៅប្រឡែងកេះនេះអុយអាមួយនេះយើងចាប់យកទៅប្រឡែងមុនគេថាមកវិញស្អាតជាងមុនតែមើលអាតាអញកំពុងចង់ដឹងនាំគ្នាមកអ៊ូស្អាតមកគេមែនណាចិត្តទៅទៅទៅបិជ្រៀនបិជ្រៀនមនុស្សទៅដល់ក្បាលនេះតម្លាញ់កាន់គ្នាចាប់ឯងទៅឯងខ្មៅអាកោហើយឯងធ្វើម៉េចបានស្អាតសម្លាញ់ហើយយកគ្នាទៅប្រឡែងក្នុងព្រៃគ្មានអីហូបឃ្លានពេកចិត្តទៅពីដើមបេះមែកឈើដើមឈើស៊ីទៅស្រាប់តែពីចំឆ្នាំស្អីអញ្ចឹងទៅស្រាប់តែធ្វើឲ្យស្អាតអញ្ចឹងទៅអូអញ្ចឹងហ៎មានដើមឈើព្រៃឆ្នាំអញ្ចឹងហ៎ហើយសម្លាញ់អញមានដោយអានឹងមកខ្លះដែរបែបនេះដោយបន្តិចបន្តួចដែរអឺឲ្យគ្នាមកម៉ាត់ផងឲ្យគ្នាមកម៉ាត់ផងកាច់ប្រើប្រៅចែកគ្នាលោកសន្ធិយឪពុកក្មេងស្ទូនមកខ្ញុំមកម៉ាត់ដែរខ្ញុំមកម៉ាត់ដែរបានម្ដងគេដែរចង់បានអត់បានព្រៀមថែតបចង់បានស្អាតអត់នៅស្ងៀមដាក់ក្នុងមាត់ប៉ប៉ប៉ទៅពីលេបឲ្យវាឆាប់ស្អាតមិនថាតែមិនថាតែកូនសិទ្ធីនោះទេណាមានលោកអង្គខ្លះដែលខ្មៅមុខខ្មៅមាត់នោះបើបានប្រកបជាទៅពីលេបតែមូលព្រៀមនោះដល់តែបានព្រៀមអញ្ចឹងញោមមកលេបបានតែ2 3នាទីស្ទាក់ទៅល្មូលពុះក្តៅជុះក្តៅឡើងពឹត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 ចេញរូនចេញកតុយមកហ្មងលូតឲ្យល្វៀមពេញហ្នឹងតែជាស្វាទាំងអស់បានបរោះនឹងប្រាប់ថាឃើញទេអ្នកទាំងអស់គ្នាយើងធ្វើបន្តិចយើងអត់បានបន្តធ្វើបន្តកឋិនមកឈ្នានេះអ្នកបន្តកឋិនបាបប្រកម្មនឹងជះមកខ្លួនយើងយើងធ្វើអំពើបាបទៅលើគេពេលគេមិនទទួលគឺបានមកលើយើងវិញអញ្ចឹងប្រៀបដូចប្រគ្រូម្ចាស់និមន្តមកពីស្រែហុយមកដល់វត្តថ្នោតញោមញិតបេះខ្នោបេះស្វាយប្រគេនលោកដល់តែលោកមិនយល់ទៅវាបានមកយើងវិញហើយយ៉ាងណាយើងជេរគេឧបមាថាអាចោត្រូវគ្រាប់អាចោត្រូវមីននេះចឹងទៅដល់គេមិនយកវាទៅណាវាធ្លាក់មកខ្លួនយើងវិញអត់ដែរអញ្ចឹងបានគេថាអ្នកដែលបង្កើតពីចាមរាមអូយក្មេងកំឲ្យទូត្រៃនាំអាយុខ្លីក្មេងមិនឲ្យធ្វើកថានេះឆាប់ស្លាប់តើអ្នកណាជាអ្នកឆាប់ស្លាប់អ្នកថា3នាក់ណាអ្នកធ្វើប៉ុនពីក្មេងមួយពីក្មេងទូត្រៃនឹងមួយណាហើយនឹងចាស់ទូត្រៃមួយហើយនឹងអ្នកថាមួយ3នាក់ហ្នឹងវាណាអ្នកស្លាប់គឺស្លាប់អ្នកថាណាញោមអ្នកធ្វើកថាពីក្មេងមិនស្លាប់ទេគឺស្លាប់អ្នកថានឹងឯងព្រោះអក្យបណ្ឌិតពុទ្ធសង្ឃទេសនានៅវត្តរោងតម្រៃគេសួរសំណួរថារៀនធម៌ពីក្មេងធ្លាក់នរោមែនទេលោកគ្រូថាអ្នកថាទេអ្នកធ្លាក់នរោនោះអញ្ចឹងអ្នកណាថានឹងអ្នកទទួលអញ្ចឹងបានបរោះនឹងទូលមានប្រាប់តាមពិតញោមអ្នកធ្វើបន់កថាពីក្មេងអត់ស្លាប់អីទេអាយុវែងដល់អញ្ចឹងទៅបរោះនឹងថាអ្នកទាំងអស់គ្នានេះអ្នកធ្វើអំពើបាបឥឡូវបើយើងគិតមើលឈ្នាននេះគេរមែងទទួលផលដោយបានកម្មជ្រះខ្យល់អ្នកទាំងឡាយកុំបៀតបៀនគ្នាឲ្យសោះចាប់បរោះនឹងយន្តប្រឡែងក្នុងព្រៃទៅចាប់ស្វាទៅគេចាប់ស្វាយន្តប្រឡែងក្នុងព្រៃនៅមកយោក្នុងព្រៃនោះទៅណែអានឹងសំដែងរួចហើយឃើញណែអានិសង្ឃអ្នកដឹកនាំអានិសង្ឃម្ចាស់កឋិនអានិសង្ឃអ្នកអនុមោទនាហើយនឹងអានិសង្ឃអ្នកដែលឈ្នាននេះគេព្រះគុណជាអង្គម្ចាស់ព្រះគ្រូស្រែហុយសូមនិមន្តទទួលសាធុទទួលហើយអនុថាយីថ្ងៃនេះអាត្មារាសីដាក់ដល់ហើយណាមកពីជាប់មុខនឹងតមកបានជាចំណិចតណាក៏លើអាត្មានឹងដែរណាប៉ិនអីទេខ្ញុំក៏ដាក់ធ្វើបុណ្យកឋិនបានច្រើនវត្តដែរសង្ឃឹមថាក្រោយក្រោយទៀតណាក្រោយគឺសំដៅដល់ជាតិក្រោយក្រោយទៀតប្រហែលស្អាតដោយអនុថាដែរហើយណាអញ្ចឹងអរប្រគុណណាស់ចំពោះការបកស្រាយបានុថែអញ្ចឹងសូមនិមន្តឆាន់មលូចុះហើយបន្តនឹងលើកឡើងអំពី
តាក់ទងនឹងការបំពេញបុណ្យរបស់ញោមញាតពុតបរិស័ទរបស់យើងព្រោះម៉ាញ់នេះគឺតាក់ទងនឹងញាតញោមបានធ្វើណាអ្នកចូលរួមចុះអ្នកដែលគាត់មានពេលវេលាមិនគ្រប់គ្រាន់ឬនៅឆ្ងាយគាត់ផ្ញើជាថវិកាលុយកាក់អីមកចូលរួមអង្គកឋិនទានឬធ្វើបុណ្យផ្ញើគេអនុថែតើបានអានិសង្ឃមិនដែរមើលជួយប្រាប់មកមើលដើម្បីញាតញោមបានដឹងបានលឺផងសូមមីសច្ចនីខ្ញុំកណាសំសួរបដាយប្រគុណបន្តិចសពថ្ងៃនេះគេមានកម្មវិធីផ្ញើលុយតាមធនាគារ Money Gram Western Union ហើយនឹងតាម Wing ហើយបើមិនដឹង Wing មិនស្គាល់ខ្ញុំខាងនោះដឹងខ្ញុំកណាចង់សួរបដាយប្រគុណថាតើគេផ្ញើតាម Wing តាមធនាគារនឹងទទួលបានមែនឬក៏អត់ឬក៏គេកុហកទេសូមនិមន្តប្រាប់ទទួលបានអនុថែព្រោះមានប័ណ្ណពិសោធន៍បញ្ជាដឹកការវត្តដំបែនៅឯខាងស្រុកខេត្តត្បូងឃ្មុំប្រកេនមកចូលរួមសបផ្សាយពធរនៅបច្ចុប្បន្នសម្លេងពធរ FM 102.70 ហ្នឹងតាមវិញខ្ញុំកណាលទូលបានសូមនិមន្តជ្រាបកណាចុះគេផ្ញើលុយពីស្រុកបារាំងមកយកមកធ្វើកឋិននៅស្រុកខ្មែរតើលុយហ្នឹងមកដល់ស្រុកខ្មែរមែនឯអត់បានធ្វើកឋិនមែនឯអត់មកដល់ហើយបានធ្វើអនុថែបើអញ្ចឹងអ្នកផ្ញើមកក៏តែបានដូចតែគ្នាហ្នឹងធ្វើម៉េចគាត់មិនមានពេលវេលាមកគ្រប់គ្រាន់គាត់ផ្ញើលុយផ្ញើកាក់ដូចជាបន្ទកឋិនហ្នឹងអ្នកបារាំងផ្ញើមកបាន2 3នាក់ដែរផ្ញើមកអាត្មាដាក់បាតអីនុកបាតអីរៀបចំត្រៃយូរមិនដើរដើរចាត់ចែងអាហ្នឹងរៀបចំជាមួយលោកលោកតលតម៉ង2ម៉ង3បានបានសម្រាប់ហ្នឹងសិតតែបញ្ញារបស់ខ្ញុំមានស្រុកបារាំងដែរហើយកឋិនអាត្មាគាត់ដឹកនាំទេលុយកាក់ចំណាយខ្លួនឯងខ្លះប៉ុន្តែចំហធំគឺខ្ញុំញាតិទាំងអស់ខ្លះក៏មកចូលរួមទៅណាដូចញោមណាសាំងដេនីនោះក៏មកទៅផ្ទះគាត់មិនដឹងជាន់ណាទេអាត្មាឆ្ងល់ចង្អប់ហ្នឹងបើកឡានចូលក្រុមផ្ទះឡើងចុះឡើងចុះបើយកអាត្មាទៅកន្លែងចន់នឹងចុះតាមណាទេមានកន្លែងខ្លះទៅសូត្រមុនញោមលេងជាន់ទី10អីប៉ុន្តែទៅឯណាឯណាពេញស្រុកបារាំងហ្នឹងហោមផ្លូវមិនឃើញទេបើបដោយសារមានអាភី GPS អានទូរស័ព្ទដោយប្រប៉ាន់ទូរស័ព្ទហ្នឹងវាជាតំណំផ្លូវយើងទៅដល់ឲ្យទៅវាយអត្រេះត្រូវជាពិសេសឥឡូវកំពុងអាស័យយើងចូលក្នុង GPS ដែរវាយពីវត្តតុមមកកំពង់អាស័យនឹងចម្ងាយ71គីឡូពីវត្តតុមមកដល់នឹង71គីឡូធ្វើដំណើរ1ម៉ោង23នាទីជើងកាលបើខ្លះថា1ម៉ោង18នាទីអញ្ចឹងវាជាង1ម៉ោងអានេះវាឲ្យឲ្យចេញសញ្ញាឲ្យយើងធ្វើដំណើរតាមវាហើយអញ្ចឹងទៅញោមញាតពុទ្ធបរិស័ទមួយចំនួនគាត់ចង់មកប៉ុន្តែគាត់មិនមានពេលគាត់ផ្ញើលុយផ្ញើកាក់មកអានឹងបានដូចគ្នាណាញោមឲ្យតែត្រេកអឲ្យតែត្រេកអក្នុងប៉ុននឹងផ្ញើមកគេធ្វើប៉ុនកឋិននេះនឹងហើយគ្រាន់តែគេស្រែកអនុមោទនាម្លេះយើងទទួលយកម្លេះបានអានិសងតម្រំចេញលុយកាក់ផ្ញើមករឿងអីមិនបានអញ្ចឹងបានប្រគុណជាអង្គម្ចាស់សូមនិមន្តជ្រាបសាទុកអរគុណណាស់អញ្ចឹងញោមញាតពុទ្ធបរិស័ទទាំងអស់សង្ឃឹមញោមណាស់ជ្រះថ្លាអនុមោទនាបានដូចញាតញោមមកបំពេញដែរអនុថែចុះអ្នកតេញផ្កាអ្នកតេញភេទជ្ជៈអ្នកចាត់ចែងមានអ្នកប្រគេនថ្នាំពេទ្យអីជាដើមមើលបានអានិសង្ឃមិនដែរអ្នកសូមវិសច្ចនីអ្នកប្រគេនផ្កាមើលខ្ញុំកណាឆ្ងល់បន្តិចណានាគេអ្នកប្រគេនផ្កាណានាគេអ្នកតេញផ្កាសូមនិមន្តប្រាប់มันបានមកវិភ្លឺផងមិនដឹងផ្ការបស់ញោមណាទេផ្កាស្រស់ស្រស់ល្អណាស់នៅខាងមុខឯងចាត់ចែងស្អាតមើលញោមណាម្ចាស់ផ្កាលើកដៃមើលអរណោះញោមមកអញ្ចឹងបានសម្បល់គាត់ស្អាតដូចផ្កាមើលអនុថែតអ្នកទិញផ្កាហ្នឹងបានអានិសង្ឃយ៉ាងម៉េចព្រោះគាត់ម្ចាស់គាត់គាត់លើកដៃឡើងលើឲ្យថាគាត់អ្នកចាត់ចែងផ្កាហ្នឹងសូមវិសច្ចនីប្រគុណជាអង្គម្ចាស់ក្នុងគម្ពីរភាគ72 73 74ប្រែបៃដកនិយាយវាអានិសង្ឃសពយ៉ាងហ្មងអានិសង្ឃអ្នកទិញបាតអ្នកប្រគេនបាតអានិសង្ឃអ្នកប្រគេនជើងបាតអានិសង្ឃអ្នកប្រគេនកបិតកោអ្នកប្រគេនមជ្ឈុលអានិសង្ឃអ្នកប្រគេនក្រែសពយ៉ាងទាំងអស់សិតតបានអានិសង្ឃរៀបរាប់មិនអស់ខ្ញុំកណាមុននឹងឆ្លើយសូមសួរបដាយប្រគុណបន្តិចស្អីគេណានាគេពេលដែលយើងសួរគេសួរប្រមាណក៏គេមិនធុញនេះគេឆ្លើយឲ្យទាំងអស់ប៉ិនតដល់តែគេសួរយើងវិញយើងធុញសូមនិមន្តប្រាប់កណាហ្នឹងឯអនុថែបើសួរគេកណាដូចអត់ចេះធុញទេចេះតែសួរតែពេលព្រះអនុថែសួរវិញដូចធុញចង់ទៅភ័យមកចេះអនុថែនឹងខ្ញុំកណាឆ្លើយបានបណ្ដឹងសូមសូមនិមន្តទទួលបិណ្ឌុស្រៀងពងទាម៉ាច់ត្មងចំអាកន្លែងខុសនេះបើនិយាយពីកៃឡាវិញគេថាសន្លប់នៅទឹកទី4ចិត្តទឹកចំក្រោយហើយ
ប្រដែងជាប្រគុណជាអង្គម្ចាស់បារមីវត្តថ្នោតបារមីតាអីតាកៅតាព្រៀនតាម៉ងតាម៉ែងតាម៉ងភ័យតាមាក់បីបាច់ថែអាសាប្រគុណម្ចាស់អង្គនេះឲ្យបួសរហូតកុំឲ្យសឹកឲ្យស្បោះឲ្យរាល់រាល់ជាតិសាធុទៅសាធុសាធុប៉ិនប្រកេនពវិញសូមឲ្យបួសដូចគ្នាឲ្យបានដូចគ្នាព្រោះមកនឹងមកជាមួយគ្នាទេសនាជាមួយគ្នាបានរបស់ល្អចែកគ្នាសូមបានដូចគ្នាសូមអនុមោទនីកណាអបគុណណាបើអញ្ចឹងចោះចែកគ្នាហើយជិះបើអាផ្សេងពីនឹងថងយាមខាងនេះមិនដាច់ទេដាក់ទៅខាងនោះញោមញាតិពុទ្ធបរិស័ទទាំងឡាយនិយាយពីកាលពីប្រគ្រូស្រែហុយនៅតូចហ៎ឲ្យដឹកទៅស្រែម៉ែដឹកទៅស្រែម៉ែនោះអីគេអានឹងកត់ម៉ែនោះអីគេអានឹងគោចុះអានោះអីគេអានឹងកបីម៉ែអានោះកប់ហើយអើកប់ម៉ែនេះអីគេកបីអានឹងកបីហើយម៉ែអើកបីចុះនោះអីគេអានឹងគោគោហើយម៉ែអានឹងគោហើយម៉ែនេះអីគេម៉ែនេះដំរៀងដំរៀងម៉ែអានឹងឯងដំរៀងថាសួរវត្តល្ងាចក៏ម៉ែមិនធុញដែរហើយទៅដល់កូនធំបន្តិចទៅហើយដល់បាត់មួយថ្ងៃពីរថ្ងៃមកដល់តើមកពីណាយកណានេះលកាហើយយកលុយម៉ែឲ្យមិនទៅណាហើយទៅស្អីទេម៉ែសួរអត់ដាល់អត់ដាល់កូនប្រាប់ទៅរៀនទៅរៀននេះសួរអត់ដាល់អត់ដាល់ធុញអាហ្នឹងវារឿងម៉ែហែងកូនទេប្រគុណជាអង្គម្ចាស់អញ្ចឹងកាលពីកូនសួរម៉ែសួរឯងថ្ងៃមិនងាយក៏ម៉ែមិនធុញដែរបើតែម៉ែឥឡូវទៅសួរកូនរៀងញឹកតិចកូនលូដឹងស្អីទេសួរអត់ដាល់អត់ដាល់ហើយទៅសួររៀងញយញយនេះកូនលូចឹងឯងកូនជាម្ចាស់សេះជាងមួយនៅឯណាសេះជើងមួយប្រគុណម្ចាស់ប្រាប់តែសេះនឹងអុកកាឡាអុកអនុថែសូមមើលទទួលហើយធ្លាប់លេងមួយថ្ងៃម្ដងអត់តែដឹងដែលបានចេះលេងផងអនុថែហើយទៅមើលមួយថ្ងៃម្ដងក៏ដឹងច្បាស់មែនបានប្រយងពីប្រគុណម្ចាស់ខាងលើសង្ស័យធ្លាប់លេងមកមិនដឹងធ្លាប់លេងមកមិនដឹងសង្ស័យសេះជើងមួយនឹងអុកចុះសេះជើងពីរនៅឯណាសូមនិមន្តប្រាប់សេះជើងពីរធ្លាប់ចូលរួមតាអ្នកតាស្រុកខ្ញុំកណាតាអ្នកតាតែនេះគេធ្វើសេះសេះដែលមានគេកាប់យកធៀងចេកញាតិញោមពុតបរិស័ទប្រហែលស្គាល់ធៀងចេកមកគេកាច់កកធ្វើសេះហើយឲ្យក្មេងនឹងបជីសេះនឹងរត់ទៅសេះជើងពីរនឹងខ្ញុំកណាឆ្លើយប្រាប់អញ្ចឹងហ្មងគឺសេះធៀងចេកណាប្រគុណចាស់តូនមុនជ្រាបហើយសេះធឹងចេញជីកដាក់ធឹងចេញនៅកន្លែងណាទីធម្មតាហ្នឹងប្រាប់ប្របាទៀតដាក់នៅចន្លោះផ្លូវហ្នឹងជីកទៅរត់ទៅអនុថែនទៅមុនទទួលហើយដល់រត់ទៅវាមិនមិនវិញលឿនហើយសុំមកពីក្មេងហ្នឹងអត់ដែលមានអីស្លៀកផងទេហើយដល់តែជីកអាសេះហ្នឹងរត់តែមិនអាថ្មឆ្មល់ហ្នឹងសេះអានឹងពាត់បាយសេះនៅពេលប្រគុណម្ចាស់ទៅស្រែប្រកែសួរម៉ែពេលត្រឡប់មកវិញទៅដើមមិនលឿនម៉ែដឹកដៃមិនលឿនឪដឹកដៃមិនលឿនលើកដាក់លើស្មាដាក់ប៉ុកជីច្រកគៀវគេហៅថាបជីសេះកូនអាកូននឹងញ៉ឹងត្រឡប់ជីឪទៀតឪទៅត្រឹងត្រឹងឲ្យទៀតអានឹងសេះជើងពីរឪដាក់កូនបជីសេះគុនជាអង្គម្ចាស់ប្រកែឆ្លោយសូមប្រគិនពរឲ្យបានបច្ចុប្បន្ន108កើតជាតិណាណាឲ្យមានរូបឆោមរោមពណ៌ស្អាតដូចជាតិនឹងទៀតសាព្រះវិជ្ជលិទ្ធជាតិនឹងប្រគុនជាអង្គម្ចាស់ស្គរអីចេះច្រៀងខ្លួនឯងវាមិនដែរអនុថែដែរមានស្គរណាចេះច្រៀងខ្លួនឯងទេដូចមិនជឿស្រែកគេវាយណោះញោមថាស្រែកគេវាយទេស្គរឲ្យណាចេះច្រៀងខ្លួនឯងតែខ្ញុំកណាដូចជាផ្ទាល់សំណួរទៅនឹងបាទអនុថែចេះជួយប្រាប់ពុតបរិស័ទផងសូមនិមន្តទទួលអានឹងគេហៅស្ដាយតាល់បើកៃឡាសឡប់នៅទឹកទី5នេះវត្តកតុយនៅពេលប្រគុណម្ចាស់ជីះលើកឪនឹងទៅហិចអង្គណាមដឹងទេអង្គនេះរឹកធំជួយបដែបជើងខ្ចីចោះទេហើយដល់ទៅដើរឆ្ងាយឆ្ងាយទៅទៅទៅអើវាយស្គរហ្មងវាយពីលើហ្នឹងពីលើប្រកែកឪហ្នឹងប៉ាក់ប៉ាក់ប៉ាក់ទៅឪហ្នឹងតាក់ទីងទីញឲ្យទៀត
អត់មានខឹងឯងវាយស្ដោស្គរនឹងជ្រៀងឲ្យទៀតអាហ្នឹងស្គរជ្រៀងខ្លួនឯងអរប្រគុណណាស់ប្រគុណម្ចាស់ដ៏ចម្រើនអាឡៃបោបាយុសភេងសនួរសួរថាម៉េចមិញអានិសង្ឃអ្នកតែងផ្កាអ្នកតែងភេទជ្ជៈអ្នកប្រគេនថ្នាំពេទ្យអីជាដើមមនុស្សថែគណាគណារំលឹកឡើងវិញដើម្បីឲ្យញោមញាតអ្នកតែងផ្កាអ្នកតែងស្បង់អ្នកតែងស្បែកត្រៃជាពោសិតអានិសង្ឃគឺមើលនៅក្នុង3 10 7 2 7 3 7 4 5មិនអាចរៀបរាប់អស់ទេតាំងពីទៀនតាំងពីអីនឹងសុទ្ធតែមានអានិសង្ឃទាំងអស់ដោយហើយសូម្បីអ្នកប្រគេនមលូប្រគេនស្លាក៏បានអានិសង្ឃដែរមែនអាត្មាថាដើម្បីកោះគៀនទេមែនបានអានិសង្ឃមែនណាញោមប្រគេនទឹកប្រគេនភេទជ្ជៈអីទាំងអស់បានដោយប្រគុណម្ចាស់សួរពីរឿងផ្កាហ្នឹងវាគ្រប់កន្លែងត្រូវតែពីរឿងផ្កាហ្នឹងពេញនិយមណាស់ខ្មែរយើងមានរឿងមួយធ្លាប់សិក្សាពុទ្ធសាសនាគេហៅរឿងវេសន្តរមានតួអង្គមួយដែលចាស់ប្រភ័ក្ររៀងរើស្តៀងដឹកគុណដែរហ្នឹងគេហៅតាជូជូហើយញោមញាតដែរស្គាល់តាជូជូដែរជួយគ្នាពីកាតាជូជូហ្នឹងបានប្រពន្ធស្អាតណាស់គឺនាងអមត្តដាហើយនាងអមត្តដាហ្នឹងជាស្រីស្អាតតែប៉ុន្តែបានប្តីកចាស់ប្រហែលតាជូជូតែបើបានចាស់ត្រឹមមហាថែវាគ្រាន់ណាបានប្រហែលតាជូជូអានឹងគេថាមកវិជាតិមុនណាគេនាំគ្នាយកផ្កាមកថ្វាយបញ្ជ័យកពុទ្ធថ្វាយរតនត្រៃនាងនឹងប្រមាទទៅយកឲ្យអាផ្កាស្រស់ទៅថ្វាយលោកយកអាផ្កាកាចាស់កាចាស់បានហើយលោកក៏មិនបាច់ទេលោកក៏ថ្វាយតែផ្កាកាចាស់ហ្នឹងអស់ណាយកតែអាកាចាស់កាចាស់ទៅប្រគេនបានជាដល់គេកើតមកគេបានប្រដីប្រពន្ធកំងកំឡោះស្អាតស្អាតឯងបានប្រដីកាចាស់ប្រហែលតាជូជូអានឹងមកពីកាចាស់ចឹងហើយបានជាខ្មែរយើងនិយមយកផ្កាស្រស់មកបូជាថ្វាយពីព្រោះនៅពេលតាជូជូស្លាប់បែកពោះភូមិស្លាប់ទៅនាងអមត្តដាបានប្តីថ្មីក្រោយក្មេងស្អាតគេថាមកពីពេលក្រោយនាងភ្ញាក់អាលឹកយកផ្កាស្រស់ម្ដងនាយមាលាកាយកផ្កាទៅថ្វាយស្ដាច់ផ្កាម្លិះស្រាប់បាត់ទៅដល់ឃើញប្រពន្ធបាចម្ដាយថ្វាយប្រពន្ធអាផ្កានឹងវាមិនខ្ចីធ្លាក់វាហាលដូចមេឃុំចឹងនៅពីលើព្រះជ្រះថ្លាបាចម្ដាយទៀតអាផ្កានៅតែហើរព្រៀតពីលើហ្នឹងជ្រះថ្លាត្រេកអរណាស់ប្រពន្ធនៅនោះភ័យឡើងសរភ្នែកព្រៀតតែប្តីអញធ្វើនឹងគ្រោះថ្នាក់ពីកាត់កងងាប់ហើយប្តីអញភ័យពេកខ្លាចគ្រោះថ្នាក់ដល់ខ្លួនឯងដល់ស្រែកប្រាប់គេខ្ញុំលែងបងបងប្អូននេះខ្ញុំលែងប្តីខ្ញុំហើយខ្ញុំនឹងប្តីខ្ញុំលែងមានពាក់ព័ន្ធគ្នាខ្ញុំលែងគ្នាហើយខ្លាចគេចាប់ប្តីដាក់គុកទៅវាពាក់ព័ន្ធខ្លួននឹងដំណឹងអញ្ចឹងដល់ប្រាប់គេថាខ្ញុំលែងប្តីហើយស្រាប់តែដឹងដំណឹងដល់ស្ដេចស្ដេចឃើញបោជាផ្កាជាមួយព្រះផ្កានឹងដាច់ទៅលើព្រះត្រេកអរជ្រះថ្លាហៅសិទ្ធិនឹងមកឲ្យអំណោយឲ្យរង្វាន់តម្លើងយសស័ក្តិកាន់តែខ្លាំងប្រពន្ធឯណោះខកទៅទេញោមមើលក៏ដែរចឹងអានិសង្ឃបោជាផ្កាប្រធានអង្គខ្លះថាលោកកើតមកមានរូបឆោមលំពណ៌បានទ្រព្យសម្បត្តិបានជាអ្នកពញានេះអានិសង្ឃមកពីលោកថ្វាយផ្កាឈូកអង្គខ្លះថាថ្វាយផ្កាម្លិះអង្គខ្លះថ្វាយផ្កានេះផ្កានោះបានណាស់សំបីតនាងទេពធីតាមកអង្គទៅកើតនៅឋានសួគ៌នោះញីពីពណ៌ស្រស់ដាច់គេស្អាតអូយស្អាតពណ៌ដូចផ្កាមនោមទុំនេះផ្កាពណ៌លឿងឬផ្កាមនោមណាទេវតាសួរថានាងហើយនាងមកកើតក្រោយគេមិនក៏ពណ៌នាងស្អាតអលង្ការក៏ស្អាតម្លេះចង់ប្រាប់ទេខ្ញុំធ្វើបន្តិចជាងគេពេកចង់ប្រាប់ថាតិចនឹងហើយខ្ញុំចង់ដឹងថាធ្វើបន្តិចក៏ស្អាតជាងគេម្ល៉េះមិនចង់ប្រាប់សោះទេវតាអង្គលោកសួរមែនទេប្រាប់ថាបន្តខ្ញុំបន្តិចពេកខ្ញុំភ្ញាក់ឡើងមិនទាន់លុបមុខផងឃើញអានងខ្ញុំមិនចេញផ្កានៅក្បែរផ្ទះខ្ញុំមានចេតដីតម្កល់ព្រះសិរីរកធានខ្ញុំកាច់ផ្កានឹងយកទៅថ្វាយបច្ចេកដីនឹងហើយដើមមិនទាន់ដល់ផងគោកូនខ្ចីវាស្ទុះបញ្ជូលខ្ញុំស្លាប់ទៅណែមកកើតឋានសួគ៌នឹងបានបរិបូរដោយសម្បត្តិទឹកនឹងអានិសង្ឃថ្វាយផ្កាទៅប៉ុណ្ណឹងមិនទាន់ដើរដល់ផងខ្ញុំមើលឃើញណែបានតែអស្ចារ្យណាស់អ្នកណាថ្វាយផ្កានឹងឯងឲ្យតែមានចេតនាចំពោះប្រពន្ធបន្តប្រសងគឺសុទ្ធតែបានផលបានអានិសង្ឃជាប្រកបហើយក្រណរិនផ្ការណងមួយផងឃើញតែបានអានិសង្ឃប៉ុណ្ណឹងហើយមិនញោមណងចេញផ្កាហើយនៅតែទៅដល់ផ្ទះដើរមើលណងឲ្យតែចេញផ្កាបេះខ្ទេចខានបានផ្លែអត់អីទេបេះបោជាបានប៉ុនទេបន្ទុកឲ្យផ្លែខ្លះផងណាក៏លោកបានស្លោអត់ដូវស្ទុះណាញោមញោមញាតពុទ្ធបរិស័ទទាំងឡាយអ្នកទិញផ្កាបានអានិសង្ឃរីឯអ្នកទិញទៀនធូបគ្រឿងបូជាក៏បានអានិសង្ឃកើតឡើងជាប្រទីបគឺភ្នែកភ្លឺបរិបូរដែលភ្នែកភ្លឺហើយមួយទៀតអ្នកដែលទិញភេសជ្ជៈជាគ្រឿងថ្នាំជាគ្រឿងបើធ្វើឲ្យខ្លួនយើងកើតឡើងមានរូបឆោមលំពណ៌ដូចនាងវិសាខានាងវិសាខាអាយុ120ហើយអង្គុយជាមួយចៅកមុំនៅច្រឡំគ្នាហើយយើង120ហើយអង្គុយជាមួយចៅកមុំច្រឡំដែរអត់ដូចជាមិនជឿថាតែសពយើងឥឡូវនេះ120មែនបើអង្គុយជាមួយចៅកមុំបើចៅមិនគ្រាទេបើមិនផ្កាក្រោយទេផ្កាប់មុខឥឡូវហើយកាន់កណាត់មួយចាំជូតទឹកមាត់ឲ្យទៀតនោះ
ហើយវិសាខាអង្គុយជាមួយចៅកំមច្រឡំគ្នាថាមកពីអានេះសងនាងចូលចិត្តប្រកេនភេទជ្ជៈណាស់រហូតដល់ក្នុងកពីធម្មបទថាមិនដែលឃើញនាងវិសាខាមកវត្តដៃទៅទេទេឲ្យតែមកឃើញតែកាន់អីមករហូតម្លោះហើយភិក្ខុកំឡោះនិងសាមណេរទៅទៅចាំតែមើលដៃវិសាខាហ្នឹងមកឲ្យតែឃើញចូលវត្តមើលដៃទាំងមានកាន់នេះកាន់នោះមកអញ្ចឹងនាងកសាងតាំងវិបុត្តបតមតរៈបានជានាងមានរូបឆោមលំពាន់ល្អនេះអ្នកអានេះសងថ្វាយភេទជ្ជៈអាយុវែងសុខភាពល្អមិនមានជំងឺមិនមានណាពីតបើសិនជាមានជំងឺមានណាពីតក៏មានថ្នាំមើលជាសុខសบายស្រួលរីឯអ្នកជាវអ្នកប្រគេនថ្នាំពេទ្យអ្នកប្រគេនថ្នាំពេទ្យអ្នកខ្លះនៅស្រុកបរាំងញោមនៅឃើញប្រឹកមាញ់ប៉ុន្តែស្ដាយដែលចែកនៅលើផ្ទះញោមអត់បានឃើញទេអ្នកប្រៃស្លាប្រមាណឡានមកហ្នឹងគឺឡើងទៅលើផ្ទះឡើងព្រੂចែកថ្នាំព្រੂមនុស្សយើងកើតឡើងមកចង់រស់ហើយទាំងអស់មិនថាអាត្មាទេព្រះអង្គខ្លះគង់ក្បែរអាត្មាហ្នឹងចង់រស់ជាងអាត្មាទៀតមកលហើយតែឈឺបន្តិចបន្តួចភ័យណាស់ចង់រស់ខ្លាចស្លាប់ហើយបើបានថ្នាំមកជួយជីវិតជួយជីវិតគេឲ្យរស់មានន័យថាយើងនឹងឯងជួយជីវិតគេណាអ្នកឲ្យថ្នាំមានន័យថាជួយជីវិតគេឲ្យរស់អញ្ចឹងអាការរស់របស់គេបានសុខនាំឲ្យយើងម្ចាស់ថ្នាំបានសុខអញ្ចឹងអរគុណណាស់បងប្អូននៅស្រុកបារាំងនៅអាមេរិកកាំងនៅអូស្ត្រាលីនៅកាណាដាដែលបានផ្ញើថ្នាំមកតាមអាត្មាអាត្មាចែកប្រគិនប្រសងចែកយាយចែកតាប្រើប្រាស់ឲ្យគេបានសុខស្រួលរមែងបានសុខស្រួលដែរឯញោមញាតជាវសំពុតស្បងស្បៃត្រៃជាពរចូលរួមបុណ្យកឋិនអ្នកខ្លះចូលជាលុយជាកាសឈ្មោះថាបានចំណាយអានិសង្កឋិននិងបានអានិសង្កទាំង6យ៉ាងទី1តកបញ្ញាវិសារតោកើតឡើងដឹងតែមានបញ្ញាឆ្លាតរៀនឆាប់ចេះឆាប់ចាំចំណាំឆាប់បានជាអ្នកប្រាជ្ញវិជ្ជបណ្ឌិតទី2សវណ្ណតាមានពណ៌សម្បល់ស្រស់ផុសផង់ល្អទី3សរូបតាមានរូបឆោមលំពណ៌គួរជាទីពិតប៉ុនរមិលមើលនឹងជានិជនច្រើនគ្នាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងតម្លាងយុវស័កមួយទៀតសសនឋានាសន្តានត្រង់ទ្រាយល្មមមិនតូចមិនធំមិនទាបមិនខ្ពស់មិនធាត់មិនស្គមមិនវែងមិនខ្លីហើយមិនពិការមិនពិរាមិនខ្វាក់មិនខ្វាន់មិនខ្វង់មិនថ្លង់មិនកមានតែជាងអវយវៈគ្រប់គ្រាន់ហើយមួយទៀតចក្រវត្តរាជជាហោតេនឹងបានកើតជាស្ដេចចក្រពត្តិជាអ្នកធំជាមេគេដូចនៅក្នុងសិទ្ធិបរទេសមួយអត្តបតបរទេសមួយគេរសេថាអ្នកធ្វើកឋិនបានអានិសង5យ៉ាងផ្សេងទៀតគឺទី1មិនងាយពលស្លាប់ដោយសារចំណីអាហារទី2មានកូនសត្វតកូនល្អទី3ទ្រព្យសម្បត្តិរបស់យើងមិនមានចោលលុយទឹកលិចភ្លើងឆេះទី4រមែងរាល់ទ្រព្យសម្បត្តិបានច្រើនហើយទី5នឹងបានជាមេគេគ្រប់គ្រងលើគេនេះជាអានិសង្កឋិនហើយមួយទៀតយើងកើតតាន់ប្រពន្ធអង្គណានឹងបានជាហេភិក្ខុបើស្រីស្រីនឹងកើតទៅជាប្រុសបានជាហេភិក្ខុអញ្ចឹងអានិសង្កច្រើនណាស់ប្រគុណជាអង្គម្ចាស់ទាំងអ្នកជួយហែហោមអមតំណើអ្នក